ថាសម័យឥឡូវគ្រូក៏លូគេថានិយាយកូនគេមិនបានទេដាក់លំហាត់ឲ្យធ្វើគេមិនធ្វើបដៅគេមិនស្ដាប់ហើយដល់ពេលកូនគេរៀនមិនប្រកែដើរទៅប្រព្រឹត្តអំពើខុសគេថាមកពីអាគ្រូនឹងបរៀនមិនកើតប៉ុន្តែបើគ្រូរត់ប្រតឹងប៉ះបន្តិចប្តឹងគ្រូបាសជើងគ្រូបដៅថាបន្តិចគ្រូឯងមិនខ្លាំងទេបើគ្រូឯងប្រកែចឹងមានជាងឪខ្ញុំហើយលោកគ្រូណាដែលពិបាកជាងគេលោកគ្រូហាក់សុជាតិលោកគ្រូហាក់សុជាតិនោះពិបាកជាងគេមិនដឹងថាបរៀនណាម៉េចដូច្នេះបានគេថាសិស្សសោតមិនខ្លាចគ្រូអាចារ្យរីឯកូនមិនខ្លាចមេត្តាបិតាគេថាពីដើមមេឃវាខ្ពស់ជាងដីប៉ុន្តែក្មេងសម័យថ្មីវាទាឲ្យដីខ្ពស់ជាងមេឃម៉ែឥឡូវនេះតាមតកូនដែរជួនកាលម៉ែចង់ទាញទៅធ្វើបន់ចម្រើនបច្ចុប្បន្នបច្ច័យ4អីចេះមួយកូនគេទាដាក់100កេះអកកេះអាខ្នាតធំ$2000ឬក៏1000ជាងក្នុងហ្នឹងប្រសងប្រមាណអង្គដាក់តែមួយអង្គ20000ឯបានណាដាក់ភេសជ្ជៈអាខ្លាំងហ្នឹង100កេះហើយអកកេះដាក់អា1000ជាងមកហើយទៅខ្សឹបលោកសូត្រធម៌សង្ខេបបានហើយលោកទេសង្ខេបបានហើយប្រញាប់អកកេះគេអាត្មាសង្ខេបតាមនងដែរទៅលោកសូត្រធម៌កេះគ្នាតាមនងដែរទៅដល់លវៈប្រគេនហៅមកអត់ចូលទេមិនចូលទេអាឡៃភៀវឲ្យវ៉ែលិចវ៉ែកើតហៅមិនចូលទេអាចារ្យហៅចុះឡើងមកស្ដីឲ្យអាចារ្យទៀតឌីអាចារ្យនេះឯងហៅជាមុខជាមាត់យកមកជំនួសជាមុខជាមាត់គិតទៅហៅខ្ញុំមកភៀវអ្នកមុខអ្នកការខ្ញុំមកកណោយកមកជំនួសហើយចៅនេះអាចារ្យនេះចិត្តកេះលោកទៅដេគុណមើលទៅគេមកទេថ្ងៃចិត្តត្រង់ហៅមួយបាត់មួយទៅយ៉ាងកញ្ញនិចានិចោមួយម៉ាត់មកកឆាន់ទៅអាងទៅវត្តវិញទៅហើយដល់តែគេមិនមកហើយអាចារ្យគាត់លេងទានសិលខ្ញុំធ្វើហើយព្រះគុណឲ្យខ្ញុំសច្ចាអត់ទិសផលនេះណាជូនមេត្តាបៃតាខ្ញុំមិនបៃតាមេត្តាណែឯងទេមេត្តាបៃតាខ្ញុំអញ្ចឹងបើយើងមកសូត្រជាមួយអាចារ្យដែរទៅមេត្តាបៃតាខ្ញុំទាំងអស់គ្នាហើយដល់មិនតែប៉ុណ្ណឹងអាចារ្យនោះមកខ្សឹបអាត្មាថាដឹកគុណណាឯងសូត្រធម៌តាំងពីល្ងាចភ្ញាក់ពីព្រឹកម៉ោង4ទៀតទឹកក្រូចម្ដងគេមិនឲ្យប៉ុន្តែនិយាយពីសបកកេះគេកន្លះអាទេសនៅក្រោយផ្ទះកាច់ឲ្យភីហើយឯងគេមិនឲ្យសោះគុណមានចែកកណាផងអាត្មាក៏អត់ដែរហ្នឹងមានអីបើអត់ដល់គ្នាហ្នឹងបើឡើងមកអង្គុយមកព្រឹកឲ្យគេគ្មានតាន់ចូលប្រគិនភីតិចអីផងបានឲ្យឆាន់អាឡៃអត់ល្ងុយពីយប់ទៅលក់ស្តេកអត់ចង់បើកភ្នែកមានអញ្ចឹងដែរអញ្ចឹងហើយបានថាកូនសពថ្ងៃវាចូលចិត្តទៅទាញម៉ែពីដើមម៉ែឪទាញកូនអប់រំកូនឲ្យបានល្អប៉ុន្តែកូនឥឡូវនេះបដៅម៉ែតែហ្មងបដៅឪតែហ្មងម៉ែឯងឲ្យលុយម៉ែឯងឈប់ទៅធ្វើបុណ្យណាឲ្យលុយដើរចាយដើរទិញអីហូបឲ្យសុបាយឲ្យតែបានលុយគិតតែបុណ្យអាទូរស័ព្ទហ្នឹងគិតតែទៅលោកទៅអាចារ្យដកកាន់លេងឲ្យទេទៅលោកទៅអាចារ្យអស់លុយទៀតឡើយវាទៅអញ្ចឹងអត់ហើយដាក់បាតលោកសិតទៅលួចលាក់ក៏មានដែរប្តីប្រពន្ធក៏មានដែរឡើងទៅលើមើលលើផ្ទះបើឃើញប្តីនៅក្រុមសញ្ញោកូនសិស្សលួចគប់លុយតាមប្អួយជួនកាលទៅចូលបនគេលួចប្រាប់ទៅផ្សារមកផ្លែកិច្ចទៅចូលបនគេបើយ៉ាងហ្នឹងវីវហើយកូនឲ្យម្ដាយណាញោមណាបើម្ដាយមានធម៌សតិសីលៈចក្របញ្ញាហើយកូនមិនមានដូចម្ដាយឪពុកទេជាតិក្រោយបែកគ្នាហើយកូននឹងទៅរកអាកូនម៉ែណាមិនចេះធ្វើបន់នោះហើយបានម៉ែអ្នកចិត្តធម៌បានម៉ែអ្នកចិត្តបន់នេះបជាម៉ែឲ្យទៅឲ្យលុយដឹងទៅបន់ឲ្យយកទៅចាយអារម្មណ៍ម៉ែវាខុសពីអារម្មណ៍កូនបានលុយដើរហេនៅតាមផ្សារនឹងឯងដើរចាយអង្គុយមួយផ្លែទៅ4-5ម៉ឺន10ម៉ឺនប៉ុន្តែម៉ែអារម្មណ៍ម៉ែពីដើមមិនអញ្ចឹងឯងបានតែ10000ទៅផ្សារទិញនេះមកស្លមួយឆ្នាំហូប10នាក់ប៉ុន្តែកូនឥឡូវនេះ4-10ម៉ឺនហូបតែម្នាក់ឯងទេដូច្នេះខុសគ្នាម៉ែគាត់មិនយកពេលវេលាទៅដើរអង្គុយអាញិចអាញាចហូបមួយម៉ាត់ពីរម៉ាត់ឲ្យអស់10-20ម៉ឺនចង់ទេគាត់យកតែ10000ទៅទិញហូបមកផ្ទះហូបកូនមកវងហើយគាត់ចូលចិត្តដើរធ្វើបន់ធ្វើទានជួយអ្នកស្រុកគាត់រីថាំសំទុកបានជាគាត់ចិញ្ចឹមកូនបានប៉ុណ្ណឹងប៉ុន្តែដល់កូនវិញរុញបច្រាស់ទិសចង់ឲ្យម៉ែដើរហឺហាដូចខ្លួនទៅអាស្បែកជើងពាក់មួយឆ្នាំ4-5កាផ្លេម៉ែមកកាផ្លេ2-3ឆ្នាំឆ្កែពំលាក់2-3ដងនៅតែតាមរកឃើញចងខ្សែពាក់ទៀតទៅវត្តហើយចំណែកកូនវិញខោអាវមិនទាន់ទាំងចាស់ផងអាចចេញម៉ូតថ្មីមកទៅទៀតហើយអញ្ចឹងអារម្មណ៍វាខុសគ្នាទៅទាញម៉ែឲ្យដូចកូនអត់ដូចទេអញ្ចឹងបានថាកូនចូលចិត្តទាញម៉ែឲ្យទៅតាមខ្លួនបានជាបុរាណគេថាឥឡូវហ្នឹងគេថាពីដើមមេឃវាខ្ពស់ជាងដីប៉ុន្តែក្មេងសម័យថ្មីវាចង់ខ្ពស់ជាងមេឃម៉ែឥឡូវអត់តាមកូនតែអញប្រឆាំងគេថាគេលែងជូនលុយអញ្ចឹងអត់ហ៊ានទេតាមកូនណាមុនលោកទេដេគុណអើយកូនគេថាមកឲ្យទេពេលល្ងាចទេពេលព្រឹកពេលល្ងាចគេដាក់អកកេះព្រឹកក៏ព្រឹកទៅតាមកូនទៅអញ្ចឹង
chỉ cái thằng kim máu thứ bon xong cái tiền thôm mẹ kim máu thứ bon phải chạy buôn thôm mẹ thôi là xong cái tiền tích bán đấy xong phải chụp lục với nhá phải chụp tới tam câu trường ca trong thui cho tam câu là thằng ăn hiến chụp to hàng câu này câu tham anh chẳng vì bộ anh thứ ấy lên như rồi ta hỏi rồi tập tiện kiện lạc chẳng ta hỏi bởi mình tam con phai con cái lên nhau lùi chẳng bàn thảo của bà miền dây muối quạt thảo nè mà ấy nhá còn quạt thả mà anh lên vô lôi tới bón đó tục lôi nâng tinh nôm ao chạy tới bị bà sao chiêng thưa tập bón xẹp tới dây nâng còn phải lẹ tới bên thân này niềng anh từng ọt niềng nâng anh chăm các bà phần nâng ọt hói ná toàn khơi chăm anh bên mà non thế này còn mà phải chi anh và to thiết anh tình chăm côn nâng anh và mang nẹ thiết nè bà thà lôi vô quạt đấy chứ hiền tha chẳng đòi xa quạt miền lối được sao chỉ có miền lối hiền tha thế ở đời dương chứ hiền tha thế thà thế côn cái lên chu này bởi chẳng bàn thà họ ở đây bổn sập ngày có mình xây chỉ có rụp kia mình xây chỉ khai kia nâng hai này nhiều prai riết prai sạc rát côn sọt mình khai nè mấy ba sọt mình khai kêu ở chá ri ai phải để mình khai ở đây nhiều mai pel pe tôm mệt bật xa uất ang bả nhá thạc luôn anh plư xây ọt năng kẹng vay mình lưa nôi khai plư khna ở ngất son pel pe tôm mệt bật xa plư tầm pel pe tê uất naมนุษย์สอบไงโจจัดเปรอะรัดเปรอะอำนาจอวดตรอบสมบัติอวดเองกลางจองอ้อยเกกรบจองคลวนทัวล้อปันคลวนกระปงสางอักร้อยไอเกกรบคลวนไอกระปงสางพลังอักร้อยท่าจองละอ้อจองกรอนบ้าปันจะทวงเปลือกร้อเนี่ยคละโยมาจะนำเจเนี่ยเมียนรัตเมียนปลุกทวกรอรีไอเนี่ยกรอรัตกรอปลุกทวเมียนเนี่ยละงงรัตละงงปลุกทวเจรีไอเนี่ยเจรัตเจปลุกทวละงงเนี่ยคลาเจนทิ้งตุนยีปีอวดตัวอวดยีมันชอบเต้ใส่ก็เจได้เจนโยบายเจนโยบายติดเจนใส่มาเจนนั่งตั้งอปันเรียนบ้านติ๊กยับซอได้ไปเจนเลยเรียนได้ทีจังบ้านทันดังหอยเปิลเป๊ะตุ่มเมฆปรักษาอดอ่างปัญญาตะคลวนไอพลือปัญญาติงตุยนั่งมันก็เรียนโซ่ไปเกไปจ่าไปต้มไหมแต่มือเงยจ่ามือเงยต้มถ่าจ่าที่จุ่มเนื้อจ่ากำเริลเพราะศาสนาประพุทธนุ่งแบบเขมียนเปรี้ยแมนเต้ในที่กิจแต่พูดกิจแต่เบ้าเพราะอาจจะเพิ่มทอดในจังจังปันตามปันเอาโซ่แต่ยังกันมวยโซ่มันจอบพองมันได้เรียนในมากบาลพองปันยัยปีเจนู่เจอันนั่งให้ได้แก่ให้ทำเปิลเป๊ะตุ่มเมฆปรักษานายโยมนะมือเงยจ่ามือเงยยัยมือเงยตาสะจุ่มเนื้อหัวสมัยเนี่ยคลวนไอนั่งบ้านจีเนี่ยแช่จีเนี่ยดังถอดปัดถอดเปรี้ยให้นะปันตามปัดขึ้นเป็นบ้านโจเรียนในบางไงพองนั่งจะลือวินาเมาติงตัวตัวตามคะแนนเตอร์ให้อาศัยอัดแน่อาศัยอัดนั่งเกียงไวมันเลื่อนโดยแคบลื้อขนาดเงินโซนเมียนปัวเวกใบในขนมบริสีมนุษย์รอบพลนเนี่ยมวยสีกบาเนี่ยกระดาษสีโกนเนี่ยใบสีคล้วนลูนเตนามันรวยมันใช้เบาะสไลตกอ้อยจ่าเบาะสไลอาศัยธรรมดาอาศัยเมียนพนังไงปัญหาใส่อดพนังเมียนในธรรมะเจาะมาใส่อดพนังเกียงไวมันลือโยมเยตายพุทธบริษัทจ้องในเยปีอดมดจิมวยไม้จิมวยโกนเตยสนองซองก้นไม้โบราณท่าตะเปียงสนองใส่โกนปลอกใส่สนองมาได้อย่าปกรูปมาได้อย่าปกบัดเตยปันเกยชมัวมาได้อย่าปกเนื้อหนังโกนแต่งลายได้เมียนกัตยูเนื้อปกมาได้อาจเอาปุนเรียนในโลกแต่งใบรูปครูบัดเตยกับปันเกยชมัวครูเนื้อหนังสักแต่งลายได้เมียนกัตยูในครูบัดเชียอาจเอาปุนเรียนในโลกแต่งใบบาเปียเกในเยเมียนเปียทาตะเปียงเมียนเปียทาไซเกมันแม่นเยเปียไซเด็กคือในเยปีไม้ให้เบิ้ลเยปีตะเปียงมันแม่นเยปีตะเปียงที่เยปีโกนตะเปียงสนองไซโกนปลอกไซสนองมาได้อย่าปกกับปันส้มเอาอย่าปกมาได้นั่งไทยอาซาโกนพ้องส้มเอาตะเปียงส้มเอาไซไทยอาซาตะเปียงพ่อโปรตะเปียงอะไรนี่ไตรปันนะตัดดอกเจนปีกมไซกิกัดสโลปังเฮาอดเมียนมอสนองไซบานที่ให้เบอร์ตะเปียงนั่งซอยตะเปียงนั่งปกพอยก็สนองอาศัยยอดการได้จังตอนละไม่ช่วยไทยอาซาโกนท้องก็มาเอาเวอาศัยไตแต่เมียนพนังปันไตก็มาเอาโกนพนังธนะจิมวยไม่ปลุกกอดจ้าเบะดงดาวยอบละอูตอมเรียงจานแต่ให้ปลุกดอลวีละอูเบะดงดาวยอบกันฉับขังกันละอูใส่ก็กอดใส่คอได้คอตะโกนดักตลกดาวเรียวดาวตอดพังประตูโกนหายคว้าอะไรด่าได้ด่าตะนั่งดาวละเป็นโกนดาวตอดพังไอ้พเนจมันมือเลยพเนจจังเบอร์กอดดาวตอดกอดประตูทายึงไม่อดยกตลกได้สูบว่ามันได้ตะนั่งเราละไปยืนดาวต้นกระทับพเนจยังมันมือเลยพเนจโดยเฉพาะมนุษย์จับขังโดยเฉพาะเตยแต่อดทั้งหมดอาศัยอดพนังแกงไวมันเลือแกงแต่ไวมั้งวิลืมมองปันได้เบอร์ไม้แสดงเยเจทายังกำจีต่อกอดเอาไปชังคะแนนแต่แน่
ហើយអានុយខែភ្លឺខ្នើតងឹតសូនណាញោមណាប្រយ័ត្នដូចពាក្យមួយគេថាទឹកលិចចង់ឫស្សីត្រីក្រៀមសកាប៉ុន្តែទឹកលិចចង់ស្លាក៏ពើហាលគោខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពោតាទឹកលិចចង់ឫស្សីត្រីក្រៀមសកាទឹកលិចចង់ស្លាក៏ពើហាលគោអានឹងអាម៉េចវិញមានន័យថាដួងតារារាប់រយពាន់ម៉ឺនពេញមេឃាមិនអាចភ្លឺផ្លូវបានទេប៉ុន្តែចន្ទទ្រារះមួយដួងអាចភ្លឺផ្លូវបានកូនមកសបុកអត់មានធរកតញ្ញូសោះម៉ែឪមិនភ្លឺទេបើមានកូនតែមួយមកភ្លឺស្វាងបានមកប្រទេសមកស្រុកមណ្ឌកោសិទ្ធិមនុស្សល្ងងទាំងអស់ប្រទេសក៏អត់ភ្លឺដែរតើមានអ្នកចេះដឹងម្នាក់មកបានភ្លឺបានដោយខែរះឆ្លងផ្លូវកូនកើតមុនឪសំដៅទៅលើកូនដែលមានធរកតញ្ញូនៅនឹងខ្លួនកូនរៀនសូត្របានច្រើនជាងឪមិនបានរៀនប៉ុន្តែឪរលុយឲ្យកូនរៀនដូច្នេះអតិជាតិបុត្រកូននឹងល្អបំផុតអត្តសុទ្ធិរៀនមានចំណេះចេះដឹងខ្លួនឯងបរសុទ្ធិដឹកនាំបងប្អូនឲ្យធ្វើល្អហើយសង្ឃៈមានធម៌សង្គ្រោះដល់អ្នកដទៃកតញ្ញូមានធម៌កតញ្ញូជាមួយឪពុកម្ដាយជាមួយអ្នកមានគុណដឹកនាំធ្វើបុណ្យទៅសបាយទាំងយាយសបាយទាំងតាបានទាំងបងប្អូនបានទាំងអ្នកស្រុកភូមិមកស្ដាប់ធម៌ទៀតញមើលឃើញដែរមិនតែសបាយម៉ែឪគេអីសបាយដល់យាយតាហើយប្រយ័ត្នទៅទឹកឡើងលិចចង់អាស័យក្រីត្រីក្រៀមសកាកូននឹងសបោហឺហាមានសិទ្ធិឡានវិឡាលុយប៉ុណ្ណាមិនដែលឃើញធ្វើបន់ចម្រើនបច្ចុប្បន្នឲ្យម៉ែម្ដងទេមិនដែលឃើញដឹកម៉ែទៅវត្តដឹកម៉ែទៅបន់ទេឃើញតែប៉ៅតែគ្នាឯងជប់លៀងតែគ្នាឯងប៉ុន្តែម៉ែឪអត់អានឹងឲ្យទឹកលិចចង់អាស័យប៉ុន្តែត្រីនៅតែក្រៀមសកាហើយបើទឹកលិចចង់ស្លាកពើហាលគោកសម័យនេះមានបុណ្យមានទានមានសាសនាប៉ុន្តែមិនដែលដឹកនាំម៉ែឲ្យធ្វើបុណ្យឬក៏ធ្វើបុណ្យជូនគាត់ទេកូនល្មិលគុណនៅតែល្មិលគុណដដែលបានគេថាកូនមាន3ប្រភេទហ្នឹងណាញោមណាប្រភេទមួយអន់បំផុតគេហៅអវៈជាតិបុត្រប្រភេទមួយដឹកនាំធ្វើបុណ្យបានគេហៅអនុជាតិបុត្រហើយប្រភេទមួយអតិជាតិបុត្រហ្នឹងអញ្ចឹងបានថាម៉ែឪរស់នៅធ្វើបុណ្យឲ្យតនគាត់នៅរស់ភ្នែកនៅមើលកើតនេះគេហៅថាបុណ្យខែភ្លឺគាត់នៅហូបកើតយើងមើលឃើញរីឯម៉ែឪដែលស្លាប់ទៅនឹងឯងកូនចៅធ្វើបុណ្យឧទ្ទិសទៅគេហៅថាបុណ្យខែងងឹតលោភៈទោសៈមោហៈចូលក្នុងខ្លួនមិនអាចដឹកនាំឲ្យធ្វើល្អបានទេមានតែលោកមានតែលុនបានប្រពុតថាបុគ្គលរកបានដោយកម្រជាភូមិរបស់សពបរោះនឹងឯងគឺមាន2ទី1បពការីយបុគ្គលអ្នកធ្វើឧបការៈមុនបានដល់ម៉ែឪឬក៏គ្រូអាចារ្យទី2កតញ្ញូកតវេទីបុគ្គលបានដល់អ្នកដឹងហើយធ្វើតបវាមិនសូវបានទាំងពីរណាញោមច្រើនតែបានតែម្ខាងបានតែពីម៉ែពីឪចិញ្ចឹមកូនប៉ុន្តែដល់កូនម៉ែកូនចិញ្ចឹមម៉ែឪវិញពិបាកម៉ែម្នាក់ចិញ្ចឹមកូន10រស់ដោយស្រួលប៉ុន្តែកូន10ចិញ្ចឹមម៉ែម្នាក់រស់មិនស្រួលទេប៉ុណ្ណឹងហើយបានគេថាម្ដាយនឹកកូនដូចជាបាបដិញក៏ប៉ុន្តែបើកូននឹកម៉ែវិញដូចព្រះបែរខ្នងពិបាកណាស់នេះហើយញោមហើយដែលលើកឡើងបាញ់មិញអំពីពូលពាក្យនៅក្នុងកំណាប់នៅក្នុងពាក្យអប់រំរបស់ចាស់បុរាណមកវាមិនងាយបានកូនល្អដូចពេលនឹងអញ្ចឹងទេបើបានល្អអញ្ចឹងហើយនឹកសំណោះការដែលដឹងគុណមេត្តាបិតាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងទុកនៅក្នុងសិគិលកៈសូត្រប្រពពីបរោះម្នាក់ដែលអត់ដឹងទិសអត់ដឹងតំបន់ព្រលឹមឡើងចេញទៅថ្វាយអង្គមគ្រប់ទិសទាំង6រាល់ថ្ងៃថ្ងៃមួយព្រះអង្គក៏មកជួបក៏សួរថាមនាលមាននុបណែឯងធ្វើអីមានមុខមានសក់ទៅទឹកជោគដូច្នោះមាននុបនៅឆ្លើយថាខ្ញុំព្រះអង្គគោរពតាមពាក្យឪពុកខ្ញុំព្រះអង្គដែលផ្ដាំទុកថាឲ្យថ្វាយអង្គមទិសទាំង6ពេលគាត់ស្លាប់ហើយឥឡូវគាត់ស្ដាប់ហើយកូនមកថ្វាយអង្គមមែនបានប្រពុតបំភ្លឺប្រាប់មិនមែនអញ្ចឹងទេថ្វាយអង្គមទាំង6មានន័យថាគោរពដល់មនុស្សទាំង6ក្រុមហើយមួយទៀតគឺកាន់ធម៌6យ៉ាងឪពុកម្ដាយស្ដាប់ចោលយើងមែនប៉ុន្តែបើកូនប្រព្រឹត្តធម៌6យ៉ាងដូចឪពុកម្ដាយអត់ស្លាប់ទេ6យ៉ាងនោះកុំឲ្យលេងលបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលាខ្សែគប់បាបប្រមិតនិងខ្ជិលច្រអូសបើកូនវាចាប្រព្រឹត្តនៅធម៌ទាំង6យ៉ាងនេះបានហើយកូននឹងឯងទ្រព្យសម្បត្តិរីកចម្រើនឡើងរស់នៅសុខដូចម៉ែឪអត់ស្លាប់អញ្ចឹងនៅជាមួយកូនចនិចក៏ប៉ុន្តែបើកូនលះបង់មិនគោរពធ្វើមិនប្រតិបត្តិទេកូនបែរទៅជាខ្សែគប់មិត្តអាក្រក់ដើរលេងហួសពេលវេលាខ្សែគប់បាបប្រមិតព្រមទាំងលបែងស្រីស្រាពាលាភ្នាល់គ្នាផងនោះកូននឹងអស់ទ្រព្យសម្បត្តិហិនហើយដូចម៉ែឪស្លាប់ទៅឆ្ងាយណាស់ព្រះអង្គសម្ដែងទោសមួយឲ្យស្ដាប់មាន6យ៉ាងទៀតប៉ុន្តែវែងពេកខ្ជិលលើកមកសម្ដែងគ្រាន់តែលើកឡើងសង្ខេបព្រះអង្គតទៀតថាមនាលមាននុបទិសទាំង6គេរាប់អញ្ចេះ
ទិសខាងកើតគឺជាទិសមេត្តាបិតាទិសខាងត្បូងគឺជាទិសគ្រូអាចារ្យទិសខាងលិចគឺជាបុត្រភរិយាទិសខាងជើងគឺជាមិត្តសម្លាញ់ទិសខាងលើគឺជាសាមណៈព្រាហ្មណ៍ទិសខាងក្រោមជាទិសសកម្មករបុគ្គលណាថ្វាយបង្គំទិសទាំង6គឺសង្គ្រោះដល់មនុស្ស6ក្រុមនេះមិនមែនទៅថ្វាយបង្គំមែនតែនទេដោយទិសខាងកើតអញ្ចឹងទិសម៉ែឪមានន័យថាបើម៉ែឪនៅរស់ឲ្យនាំគ្នាចិញ្ចឹមគាត់ទំនុកបំរុងគាត់ធ្វើបន់ជូនគាត់ហើយបើគាត់ស្លាប់ទៅធ្វើបន់ជូនគាត់អានេះគេហៅថ្វាយបង្គំទិសខាងកើតបានរាយជាមេតិកាមកថាផតោនេសង្ឃបរិសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងឥឡូវដល់យើងចាស់យើងចិញ្ចឹមគាត់កិច្ចចាំងនេសង្ឃបរិសាមិបើម៉ែឪមានកិច្ចរវល់កូនមកជួយកិច្ចការងារនោះក៏ระวังសង្ឃបេសាមិថៃអាសាពូជពងគាត់ផងពូជអ្នកបួសពូជអ្នកធម៌ពូជអ្នកសិលកុំឲ្យផុតទៅស្រាប់តែកូនមកជំនាន់ក្រោយមិនដឹងពូជអីណាហើយដល់ទី4គេហៅថាទាយាចាំងបដិបជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកគាត់កុំចេះតែលក់ខ្ទេចលក់ខ្ទីបង្ហាន់គេគាត់អីអ្នកខ្លះគេព្រីនគេថតតាំងឲ្យពីស្នាមជើងគាត់ទុកថ្វាយអង្គមទៀតនោះគេគោរពខ្លាំងហើយឯងលក់ខ្ទេចស្នាដៃម៉ែឪអស់ដូច្នេះហើយទី5បើគាត់ស្លាប់ទៅហើយតក្ខណៈអនុប្រទេសសាមិឲ្យកូនធ្វើបន់ឧទ្ទិសទៅឲ្យគេថ្វាយអង្គមគឺគេធ្វើអញ្ចឹងតាឯងអត់ដឹងខំមកទៅថ្វាយអង្គមមែនខ្មោចឪពុកស្លាប់ទៅអត់បាយរហូតកូនមិនដែលធ្វើបន់ឲ្យសោះទៅថ្វាយអង្គមមែនតែនហេតុតែអត់យល់អញ្ចឹងបានជាចាស់បុរាណគាត់ជេរក្មេងអាមិនដឹងទិសអាមិនដឹងតំបន់ហើយក្មេងបុរាណគេជេរអញ្ចឹងដឹងថាគេជេរថាមកពីអញមិនដឹងគុណម៉ែឪមិនដឹងគុណគ្រូហើយក្មេងឥឡូវនេះទៅជេរថាមិនដឹងទិសមិនដឹងតំបន់វាស្មានតែឯងវែងផ្លូវអត់យល់ទេឥឡូវយើងដឹងហើយទិសខាងកើតគឺម៉ែឪឥឡូវឆ្លៀតមកទិសខាងត្បូងបន្តិចគ្រូអាចារ្យសូមបន្ថែមគ្រូបន្តិចទៅចោះដោយសារលោកអាចារ្យលើកឡើងពីគុណសម្បត្តិដឹកនាំល្អរបស់ព្រះគ្រូចៅអធិការសាងភ្នោះបួសតាំងពីតូចហើយមានវត្តប្រតិបត្តិល្អគួរជាទីគោរពដល់ភិក្ខុសង្ឃទាំងឡាយលោកក៏ជាគ្រូយើងទាំងអស់គ្នាដែរសាលាបឋមសិក្សាពេញមកប្រទេសកម្ពុជាភាគច្រើនបំផុតនៅក្នុងវត្តពីដើមមកគ្រូគឺប្រសង់អ្នកបង្រៀនទេបានជាគេជាប់មាត់ហៅប្រសង់ថាលោកគ្រូទល់សពថ្ងៃហើយឥឡូវនេះសាលាហ្នឹងគឺគេផ្ដាច់ទៅក្រសួងអប់រំហើយកាលពីមិនទាន់មានក្រសួងអប់រំអ្នកអប់រំគឺប្រសង់នឹងឯងអ្នកបង្រៀនណាញោមហើយខ្លះទៅផ្ដាច់ចេញពីវត្តទៅដើម្បីទៅរក support អ្នកគ្រប់គ្រងពីសាសនាដទៃទៅទៀតនោះក៏មានដែរដូច្នេះហើយឥឡូវនេះទោះបីនៅឆ្ងាយផ្ដាច់ចេញពីវត្តក៏វានៅជាប់ទៅលបងវត្តដែរវត្តប្រសង់អ្នកបង្រៀនអាចារ្យយាយតាអ្នកធ្វើសាលារៀនចេញពីវត្តតាំងពីជំនាន់ណូមោពុទ្ធយៈសិទ្ធាំងនោះកើតអ្នកប្រាជ្ញតាំងពីសម័យសម្ដេចព្រះសង្ឃរាជជួនណាតហួតតាតអ៊ុំស៊ូលវីអែមប៊ូពោអុចរស់ប៉ុនសំភេកអ្នកប្រាជ្ញបល័យសំស្ក្រឹតល្បីលើពិភពលោកប្រែបត្រៃបីដកជាប់មុនគេខ្លាយជាអ្នកនិពន្ធដ៏ល្បីជំនាន់មុននោះសុទ្ធចេញពីវត្តទាំងអស់ហើយកុំបាច់ឆ្ងល់ថាហីលោកសង្ឃភិក្ខុសំតែងរឿងទុំទាវរឿងស្នេហាយ៉ាងម៉េចក៏លោកចេះតែងរឿងប្រឡំលោករឿងស្នេហាថាអ្នកនិពន្ធទាំងអស់សម័យនោះសុទ្ធចេញពីលោកឯងគាត់តែអ្នកខ្លះសឹកអ្នកខ្លះមិនសឹកហ្នឹងឯងបើដូច្នេះរៀនសូត្រចេះដឹងវប្បធម៌អក្សរសាស្ត្រមានភ័យអសន្នមានសង្គ្រាមវារត់មកជ្រកទាំងវត្តតាំងពីចម្លាក់ក្បាច់ក្បូរសិល្បៈតន្ត្រីពិនពាទ្យអានិតកងស្គរឬក៏ក្បាច់កតុយនាគកតុយហងខ្វាន់ខ្វង់ស្លឹកអង្គរអីរត់មកជ្រកទាំងវត្តប្រពៃណីវប្បធម៌តាំងពីសម្លៀកបំពាក់ខ្មែរល្អក៏ចេញមកទាំងវត្តអាសម្លខ្មែរមានប្រមាណមុខក៏ចេញភាគច្រើនទៅក្នុងវត្តនឹងកម្មវិធីបុណ្យដែរដូច្នេះវត្តអារាមមានតួនាទីថែអាសាពុទ្ធសាសនាផងថែអាសាចំណេះដឹងនឹងកូនខ្មែរតាំងពីដើមញោមមកប្រទេសជប៉ុនរុងរឿងដូចសពថ្ងៃជាប់សង្គ្រាមលោកលើកទី2ប្រទេសជប៉ុនខ្ទេចអាលីងដូចយើងដែរខ្ទេចអាលីងអស់គេដើរប្រមូលក្មេងនៅសល់ប្រមាណនេះយកមកដាក់ក្នុងវត្តរៀនចេញពីវត្តទៅទាំងអស់ហើយបញ្ជូនចេញទៅក្រៅប្រទេសគាត់ចម្លងឯកសារពីប្រទេសគេយកមកដាក់ប្រទេសខ្លួនសូម្បីខ្មែរយើងក៏ជប៉ុនបកប្រែសភៅយើងទៅប្រទេសគេអស់ហើយសភៅរឿងនិទានកូនក្មេងកុមារអីគេប្រែទៅដាក់ប្រទេសគេអស់ហើយអញ្ចឹងរហូតមកដល់ឥឡូវជប៉ុនខ្លាចជាប្រទេសរុងរឿងរីកចម្រើនខាងធ្វើបច្ចេកវិទ្យាមួយដែរក៏មានប្រភពចេញមកពីវត្តដែរញោមមើលឃើញណាអញ្ចឹងព្រះគ្រូជាម្ចាស់ពាក្យថាគ្រូនេះអ្នកពំពោះយើងគេហៅថាបព្វជិចាអ្នកដែលឧបសម្បទាយើងគេហៅថាឧបសម្បទាចាជាគ្រូឧបជាយើងគេហៅថាឧបជាចាអ្នកដែលសូត្រឲ្យយើងគេហៅថាអនុសាវនាចាហើយអ្នកដែលបង្ហាត់បង្រៀនធម៌ដល់យើងគេហៅធម្មាចាហើយអ្នកបង្រៀនមុខវិជ្ជាទូទៅគេហៅថាឧទ្ទេសសាចាពាក្យថាគ្រូមានន័យថាអ្នកដែលធ្វើល្អ
miền này thành nẹt chưa cầm ru riêng sâu che đăng khuôn ái mau bằng riêng kê ắt tạ sọt thị hói para sọt đôi chân tua ông kêu ní chia bẩn đất hay miền sang cả hạ miền cắt từ nhũ bán tua chia mình ban từ nhà bắt bẩn đất có cái ao bẩn đất tam thò mà chia đai bàn buộc bàn sắc xa riêng sâu đặc non cái thưa là o hói khai tới chỉ kêu dương o môi chỉ vật đai khai chia bẩn đất hai sông bay từ lốp bằng riêng thả cõi bị sờ ma tiền sao chọc thành nẹt tàng lai ơi sao nắng nò mày từ thàn xua sao nắng nò mày từ nập piên sao nắng nò mày miền trọp đôi chân nẹt tàng lai chô ra xa sao lại ban xa bò để sọt tập bẩn đây khai chỉ kêu dương o môi chỉ vật này nhom ná hai ban chỉ lục miền côn là thoi chỉ kêu lục miền côn là thoi bằng bờ dạng mỗi hai tháp bệ giáo lục cô chỉ ti sờ lạnh dương sờ lạnh ta côn dương ấy ban ta lục côn là ná có lục sờ lạnh đây mà chăm bằng riêng từng óc này pi cờ rúp lục cô oi cờ rúp na pi pro lục miền chặt là o miền cao sần đau chỉ prum mà vì hiên lư nhôm từng óc pro là na có chỉ côn là bao lục ha hãy phê vẹn này vô lục cô oi ta xa lục thay xa lục sờ lạnh xa tăng pi là bao cua chừng rai cái tha chú cái cho cái chát chăm tới về chừng rai à là bao na đâu chừng rai vô mà lục từng óc mà à côn na pi ca pi riêng khoan khoan không miền nan chăm vô mà đã vót lục chăm mà từng óc đôi chân lục cứ chia mà nô môi cô oi ta xa chia mà nô trao mà nô chui mà nô môi tiết lục hai tha vót ta lục pol pia pi ruột pi xa chia pi xe pol pia priên bật đai lõ dương sẽ đạp môi tiết lục hai tha vắt chana cả mau lục ọt mốt nâng pia sầm đầy thay mà đa dương bật đai côn to mọt to có dương bà bạ chất cho lục men côn sạch bà cao phong thì to mọt to có dạng ná còn lục ọt một bàn cái hai tha vắt chana cả mau lục ọt mốt nâng pia sầm đầy mà chỉ vật lẹ bong đang bay chiết đang bay xa na nè khla cái tha kênh lôi cái tha cặp lôi thôi mình smart strong à mình lục sạch chất ọt một bờ lục mình thưa thế kia mình thưa đấy cái bàn là tha thế bờ đầu trên bờ cọt bờ lục mình tranh đăng non thưa viên nơi ta mình hao chân là na tha tới lục to su từ nắng ọt một nâng pia sầm đầy bán thưa mẹ đăng non cả hay môi tiết vắt chana cái môi tiết cái hai tha nô than nên vô chế tệ lục che ấy priên ấy lục che đăng ấy lục mình lẹ mình liêm bằng hạt bằng riêng hay môi tiết lục hai tha cà pôi pịa kèm phi răng cả tăng cả ta lục pôi pịa ở miền chủng rơi ở dương nghề chăm đôi gì khla bậc kiên chan bậc kiên mà hộp bậc kiên ấy chân tư lục tha nhôm năng chan nâng tên như ná nhôm tha tên nợ xa phải vậy chưa lọ nó lọ vì lọ men pan bùi miền bái vì rất lọ chuyện nâng men anh bài chuyện hắn lịch mượnแต่mà đòn thấy dễ chăm là hột bà từ cọt lồng nên này cái thứ bọn này kê vậy bọn này na lục ta cho khinh chom tung đạp param đạp viên nôn đây tràn mà lại ô sao tôi sẽ bọc pin tiếng anh lịch bòแต่mà đón lục lên đằng phèm anh nâng ấy cái hai tha cái âm phi răng cả tăng cả ta lục pol piệm miên chùm rư nè con sầm bát phẩm pal giang chỉ kêu na pe giao của rup phê vẹn này vô vật ta vạch chana khăm mau cái âm phi răng cả tăng cả ta nô ắt than nên là gì chế tệ hãy mùi tiết lục miên tu này ti rồi bao lục nè sộ về này tăng về nền tệ lục tu miên ban là o tu miênประกอบ ដោយ ធម៌ đó là o sộ cái hay tăng kia hạ pen tệ lục bằng hạt bằng riêng chấm này đăng đó là o đó là cồn sa chẳng mau ở tại miền chấm này đăng ấy lục bằng hạt bằng riêng đó là sa ở ban che đăng chẳng tư sạp pe tẹt một tăng sầm một khai nô phải văn tệ lục che ấy mình lẹ mình liềm tệ lục bằng hạt bằng riêng này hay mùi tiết mất tam mà che sộ parive tên tệ nơi không chừng nào mất amat bơm miên là na mùi cái mau chua bớt chua mấy lúc mình đang bằng áp và tọt sao thế mình ta lực ta xa lực cầm lăng chất đó sao hả tham là o che môi là o môi chặt che môi cho môi phần nâng mốc có lúc tôi không lục anh chưa là anh ấy cái ỏi côn đi lục anh chưa là đi phần này tiệc kêu tiên mà đai thá này nhóm tiệc mà đai tiệc kêu miền prai miền chú cầm rau bị ru ha phần thế lục thà chẳng men phần này nâng mốc cái lục lục ta xa nó côn nó là o nó không riêng không ấy à tham không ấp rum hả hãy môi tiết từ xa sọ para tăng cả rào tê nơi bên miền chỉ nom năm na kinh dây à cọp bị côn sát lục tranh một cà pia liêm này nhôm mà tam bất bình trái tên phải vô hai thò này hai chỉ côn là thò đó là o rồi bọc cru sầm rạp bị khổ sóng ong sa mà đây chỉ đọc này chỉ mùi ri ai dương thằng o kia chỉ côn sát chỉ có hoa này vinh có trời từ tua ban thò từ chia bị lục đài mùi hai thà con là giàn này này vía sen tê đất nom dương ai thương pư là o nhôm ai thương bon này chụp mình tiền tê ngày nào mùi slap này nhôm càn sa càn thò càn pa này vía ren tê lia chạm pư ba nhôm chỉ phần năng hơi chụp thứ ba còn bậc cai còn bậc can còn khang ấy ọt một tí tiết dương slap ao hay từ trong tranh cho khi hay cùng cả chào lục đọt chào tê còn là giàn này nè manasa anu kampan tê lục anu cua đòi thoa không chật tôn tu đòi còn là giàn nè mất miền này than lục thông có lục và tiếp luôn mà rọp an chỉ môi dương mình rửa ai thế nè lục miền chật lo chẳng á
អសុតាំងសូណាដឹកនាំញោមឲ្យចេះធម៌ឲ្យស្ដាប់ធម៌រឿងរ៉ាវណាដែលញោមមិនធ្លាប់បានដឹងមិនធ្លាប់បានឮសូតាំងប្រយោជន៍តពេនទេធម៌ណាដែលធ្លាប់ដឹងធ្លាប់ឮឲ្យលោកនិទានបន្ថែមទៀតរំលឹករឿយញោមណាឲ្យខំថែរក្សាបប្រតិបត្តិឡើងសក្យសមៈកាំងអចខន្តិពង្រៀនប្រាប់ផ្លូវឲ្យទៅឋានសួគ៌ខំធ្វើល្អទាំងនេះហើយជាគ្រូយើងមួយជីវិតនេះថ្វាយអង្គមទិសខាងត្បូងគឺទិសគ្រូបើដឹងគុណគ្រូហើយយើងនាំគ្នាគោរពលោកដែរដឹងគុណលោកដែរដឹងគុណលោកដែលគេហៅថាអត់ថាណែអ្នកឃើញលោកមកងើបឈរក្រោកទទួលមានវន្តាអញ្ជលិកម្មអភិវេតនកម្មបច្ចុប្បន្ននៃអ្នកចូលទៅបំរើតាមពេលវេលាសសាយៈស្ដាប់ពាក្យព្រានបដៅលោកដោយគោរពបរិចរិយាយៈចូលទៅបំរើលោកតាមពេលមិនបាច់គិតពេលវេលាពេលណាអាចជួយបានក៏ជួយទៅចឹងមកហើយមួយទៀតសកច្ចាំងគឺសពកហនៃអ្នកទទួលយករៀនសូត្រពាក្យរបស់លោកយកមកគោរពបប្រតិបត្តិដោយគោរពនេះជាតួនាទីកូនសិស្សណាធ្វើល្អប៉ុណ្ណេះសបោចំណេះដឹងជ្រៅជ្រះដោយចលបណ្ឌកៈរៀនសូត្រអីមិនចេះសោះដោយលោកគ្រូអាចារ្យលើកឡើងវិញថារៀនមិនចេះពីសម័យព្រះចលបណ្ឌកៈរៀនអីអត់ចេះរៀនមិនចេះគិតទៅគ្រូអាណិតសិស្សនឹងពេករៀនមិនចេះមែនប៉ុន្តែសិស្សនឹងអាសាមកគោរពគ្រូពេកមកស្ដាប់គ្រូពេកនាំយកទៅកន្លែងស្ងាត់បង្រៀន4ខែញោមបានតែមកគាថាទេកដេសិកង្ករណាកដេសិអហង្បេតាំងជានិមិត្តចេះតែប៉ុណ្ណឹងរៀន3 4ខែចេះតែប៉ុណ្ណឹងយកទៅសូត្រคลายទៅជាអ្នកមានคลายទៅជាសេដ្ឋីរុងរឿងរីកចម្រើនកាន់តែធំដុំដោយសារគោរពរាប់អានពាក្យគ្រូហើយបើចង់ឲ្យគ្រូអាយុវែងមែនទែនធ្វើឲ្យគ្រូសប្បាយចិត្តពុទ្ធលោកសម្ដែងថាជាតិមួយព្រះអង្គកើតជាគ្រូគេស្រាប់តែមានសិស្សច្រើនទៅដល់ពេលចេញចូលភាសាស្ដេចជ្រះថ្លានិមន្តព្រះអង្គបួសជាឥសីណាឲ្យទៅចាំភាសានៅកន្លែងវាំងនៅក្នុងសួនឧសៀនរបស់ស្ដេចហើយបែកពីសិស្សថានឹកសិស្សហួយនឹកស្រាប់តែឈឺធ្ងន់ហ្មងឈឺធ្ងន់មែនតែនពេទ្យក្នុងវាំងមើលអីក៏មើលមិនជាដល់មើលមិនជាអស់ក្បួនទៅពពុទ្ធិស័តថាឲ្យអាត្មាទៅជួបកូនសិស្សអាត្មាវិញទៅមុខទៅជាហើយមែនក៏អីមែនតែអាត្មានឹកសិស្សទេអញ្ចឹងហើយក៏ឲ្យគេដាក់ក្រែស្នែងសែងមកជួបសិស្សហើយឲ្យអាមាត្យតាមលំមើលតែជាមើលជាមែនទេអត់ស្រាប់តែដល់សែងមកដល់ជួបតែសិស្សខ្លះមកច្បាច់ដៃខ្លះមកច្បាច់ជើងថ្វាយអង្គមលោកគ្រូសុខសប្បាយទេលោកគ្រូសុខសប្បាយទេស្រាប់តែជាជំងឺមានកម្លាំងវិញមែនបានលើកឡើងថាកម្លាំងលោកគ្រូរស់នៅវែងឆ្ងាយដោយសារពុទ្ធបរិស័ទនិងកូនចៅសិស្សគុណដែរបើអញ្ចឹងចង់ឲ្យលោករស់នៅបានវែងប្រសក់ពឹងប្រសងពឹងប្រសក់ណាញោមណាសពថ្ងៃចូលចិត្តខាត់លោកកុំឲ្យសឹកប៉ុន្តែអ្នកខ្លះ2ខែមិនទាន់ចូលវត្តម្ដងផងហើយបានឲ្យឆាន់ទៅយ៉ាងនោះស្រុកនេះមានស្រូវជង្រុកមានប្រហុកក្នុងពាងច្រើនណាស់ណាញោមស្រុកបំពេញទៅទេហើយបើមិនស្គាល់ញោមញាតមិនចេះញែកញក់ជាមួយញោមញាតនឹងទៅរកចង្ហាន់ឯណាទេជូនទៅពីផ្ទះម៉ែមករហូតហ្នឹងដាក់វេនគ្នារីគ្នាទៅរហូតហ្នឹងហើយបើញោមញាតគិតតែខាត់លោកឲ្យនៅរហូតហើយអត់ដែលទៅអើតលោកផងលោកបានអីឆាន់ហើយដល់តែខ្វះមែនតើរៀនបងលុយថ្លៃសាលាផងថ្លៃទឹកផងថ្លៃភ្លើងផងតម្រំទៅរៀនចប់ចង់ធ្លាក់អណ្ដាតម៉ែជាពាក់គេឲ្យវិលក្បងឲ្យអស់ជើងកាលខ្វះលុយថ្លៃសាលាខ្វះលុយថ្លៃទឹកភ្លើងមករកសុំម៉ែនិយាយបានមុនប៉ាវាឪវាឈឺចកេះឈឺចង្គង់ដាក់អស់សរោប3ផ្លោកខ្ចីលុយគេមិនតន់សងផងជាពាក់ឯងថាមករកសុំលុយគាត់ឥឡូវគាត់ត្អូញបានមុនទៅវិញអត់អញ្ចឹងបើខាត់លោកកុំឲ្យសឹកអើឈ្ងោកលោកផងណាញោមណាហើយដែលលោកតាវ័យចាស់ចេះហើយនាំគ្នាអាសាទៅអើទៅឈ្ងោកចាស់ពីដើមទៅចាស់មែនទេដាក់វៀនគ្នាទៅសម្រានទៀតអូលើកកម្លាំងចិត្តតែប៉ុណ្ណេះគ្មានអង្គណាចង់សឹកទេណាញោមប៉ុន្តែគេមិនសូវផងទេញោមណាចិត្តតែខាត់លោកឲ្យនៅហើយមិនដែលមួយខែពីរខែមិនដែលទៅជន់វត្តម្ដងផងលោកឯណាទៅនៅឥឡូវរឿងលោកប៉ុណ្ណេះនេះអាត្មាចង់លើកឡើងថាខាងត្បូងនឹកដល់គ្រូណាក៏ដោយថ្វាយអង្គមទិសខាងត្បូងបើគ្រូនៅរស់ទំនុកបំរុងតាមបែបរស់បើលោកសគុតហើយធ្វើបន់ឲ្យលោកឬក៏ធ្វើបន់ជូនគ្រូទិសខាងលិចបត់ភរិយាទិសខាងជើងមិត្តសម្លាញ់ក៏ដូចគ្នាអញ្ចឹងដែរឯទិសខាងលើជាសាមណៈព្រាហ្មណ៍យើងគោរពលោកជាសាមណៈព្រាហ្មណ៍មួយដែរអញ្ចឹងយើងគោរពតាមបែបរស់ហើយឯទិសខាងក្រោមជាទិសកម្មករអានឹងគ្នាខ្សត់ខ្សោយជាងយើងអនុគ្រោះតាមបែបខ្សត់ខ្សោយនេះប៉ុណ្ណេះបានជាបែកគំនិតដឹងថាអូថ្វាយអង្គមទិសទាំង6ហ្នឹងគឺអនុគ្រោះដល់មនុស្ស6ក្រុមហើយឯងអត់ដឹងខំមកទៅថ្វាយអង្គមមែនតែនណាញោមណាប៉ុន្តែឥឡូវនិយាយពីរឿងគុណឲ្យញោមស្ដាប់បន្តទៀតតាមកម្មវិធីចម្រើនបជននេះធ្វើកើតបុណ្យកុសលមកស្រុកខ្មែរនេះភាគច្រើនដោយញោមអាចារ្យមានប្រសាសន៍វាចេញមកទៅពីកូនចៅដឹងគុណដែរ
តែកូនចៅមានធម៌កតញ្ញូកូននឹងចេះធ្វើបុណ្យដែរហើយបើកូននឹងគ្មានធម៌កតញ្ញូទេសូម្បីមានឡានមានវីឡាមានដីប្រមាណកន្លែងដល់គ្មានចេះធ្វើបុណ្យឲ្យម៉ែឪទេតែគុណម៉ែគុណឪមិនដឹងហើយទៅធ្វើឲ្យណាកើតដូច្នេះម៉ែឪនេះពិតជាមានគុណលើកូនខ្លាំងណាស់រស់រៀនមានជីវិតមកប៉ុណ្ណេះដោយសារណាដោយសារពុកដោយសារម្ដាយទឹកដោះម្ដាយថ្លៃម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់ឲ្យរៀនឲ្យមានជីវិតមកទល់ប៉ុណ្ណេះដូច្នេះយើងជាពាក់គុណឪពុកម្ដាយខ្លាំងណាស់ទាំងអស់គ្នាញោមញាតិជឿថាជាពាក់អីអត់រាល់ថ្ងៃមានជាពាក់បំណុលគេអីអត់បើមិនជាពាក់បំណុលគេទេចាំឆ្លើយជាមួយអាត្មាអ្នកខ្លះគេថាខ្ញុំមកគ្មានបានអីពីម៉ែពីឪទេដីខ្ញុំទិញលុយខ្លួនឯងផ្ទះខ្ញុំធ្វើលុយខ្លួនឯងគ្មានបានគេពីម៉ែទេណោះអាកពៅបានវាបានខ្ញុំអត់ឥឡូវយើងថាទៅរកស៊ីខ្លួនឯងទិញខ្លួនឯងចុះយើងបានដៃណាទៅរកស៊ីដៃហ្នឹងជើងណាជើងហ្នឹងបានពីណាមកជើងម៉ែជើងឪចែកឲ្យដៃម៉ែដៃឪចែកឲ្យឈាមយើងបានពីឈាមម៉ែឈាមឪចែកឲ្យឆ្អឹងយើងបានពីឆ្អឹងម៉ែឆ្អឹងឪចែកឲ្យដូច្នេះភាគហ៊ុនម៉ែឪនៅក្នុងនឹងអាដែលទោះបីយើងទៅរកស៊ីទៅធ្វើការបានលុយអ្នកណាឲ្យយើងរៀនមានចំណេះចេះដឹងក្នុងម៉ែឪផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរៀនតាំងពីយើងនៅក្នុងផ្ទៃនោះឪពុកម្ដាយប្រឹងតស៊ូថែទាំថែរក្សាកឯងអើយមានផ្ទៃពោះឯងថែរក្សាពោះកុំលោកុំលោតកុំលើកធ្ងន់ទុកឲ្យខ្ញុំភារៈធ្លាក់មកលើឪពុកឯនេះដើររកថ្នាំផងរកលុយមកទំនុកបំរុងចិញ្ចឹមប្រពន្ធកូនហើយពេលដែលកូនប្រសូតឡើងមកភ័យអគ្នាកើតឡើងមកដើម្បីមានមាត់មានខោអាវត្រូវស្លៀកពាក់អញត្រូវបកើនកម្លាំងរកទ្រព្យសម្បត្តិថ្ងៃដែលកូនប្រសូតឡើងនោះភ័យភ័យគេថាឲ្យរត់ទៅតាមយាយនេះទៅតាមហត់ដាំទឹកហត់ដុតភ្លើងអាមុខប្រឡាក់សុទ្ធតែខ្ជុំហើយនៅតែអង្គុយបន់ព្រះលោកគួយឲ្យសុខសប្បាយទាំងអស់គ្នាមកលោកស្រាប់តែលឺយំងាឡើងត្រេកអររំភើបណាស់ទោះបីក្រខ្សត់ក៏ដោយម៉ែនៅលើចក្រានពេលនេះឪពុកនឹងអ្នកអង្គុយថែភ្លើងមិនចេះដាំស្លចូលចក្រានហើយចេះដាំស្លហើយពេលហ្នឹងចេះដាំចេះស្លអស់អង្គទៅរអស់ទៅរអីដាំទឹកក្តៅឲ្យម៉ែផងរកទឹកមកឲ្យម៉ែងូតផងហើយកតបម៉ែកតបកូនឪនឹងកងយកទៅបោកយកទៅលាងទៅញីទៅញុគក់ផ្ទាល់ដៃហើយទៅធ្វើការគេមកព្រឹកផ្ញើប្រពន្ធទុកគេត្រឡប់មកវិញថ្ងៃអាសៀលបានត្រីបានបន្លែបាននំអីមួយដុតដើរសិតទៅរត់មកទម្លាក់ព្រុសមើលអង្គក្នុងទៀងអស់ហើយរត់ទៅរងអង្គទៀតអូមើលទឹកអស់រត់ទៅរកទឹកដាំស្លបចុកម៉ែបចុកអីតម្រាំយើងរស់រៀនមានជីវិតស្រុកសក្រខ្សត់តោកយ៉ាលំបាកវេទនាមិនដឹងគាត់ធ្វើបាបយ៉ាងណាខ្លះអ្នកខ្លះរស់ស៊ីកេងកັບលឹកខងវាយបដកគូតកំប៉ុងបតោងទៅលើភ្នែកជីងពូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃឲ្យតែបានលុយមកចិញ្ចឹមកូនបាបបនអីទុកម្ដងសិនណាញោមមើលឃើញដែរដើម្បីកូនរស់ម៉ែឪសុខចិត្តលះបង់សពយ៉ាងប៉ុន្តែម៉ែឪខ្លះភ័ព្វដោយលោកតាពេជ្រសុខាស្មូតក្នុងលបាកប្រែតម៉ែឪរស់នៅប្រឹងព្រោះកូនដល់តែសូនបាត់ស្ងាត់សង្ខារមិនបានមកកើតជាមនុស្សមិនបានមកកើតជាទេវតាស្រាប់តែកើតជាប្រែតបាក់ពោះកាហេតុអត់អាហាររីឯកូនវិញគិតតែផលទីបំផុតអត់មានកូនឯណាមកជួយទៅវិញទាំងពោះទៅទេណាញោមមើលកំសត់ណាស់ដោយចូលសេដ្ឋីមួយសម័យព្រះដើររកកូនអញ្ចឹងរកូនអញនៅឯណារមិនឃើញសោះទ្រព្យសម្បត្តិអញស្លាប់ទៅនៅលើដៃកូនទាំងអស់ដល់តែរមិនឃើញទៅដល់ក្រុងរាជក្រឹស្នតែបង្ហាញខ្លួនឲ្យស្ដេចអាចិតត្រូវឃើញអាចិតត្រូវសួរថាណែឯងជាអ្នកបួសហ៎ថាអត់ទេខ្ញុំជាប្រែតហើយប្រែតហ្នឹងជាស្អីទៅថាប្រែតហ្នឹងពីមុនមនុស្សដូចតែគេអញ្ចឹងប៉ុន្តែខ្ញុំវាមិនជឿបនមិនជឿបាបបានមកកើតជាប្រែតហើយខ្ញុំដើររកកូនខ្ញុំអត់ចំណីអាហារទ្រព្យសម្បត្តិខ្ញុំនៅលើដៃកូនទាំងអស់ខ្ញុំទៅរកកូនក្រែងលោកបានមួយម៉ាត់ហើយចុះកូននៅឯណាគេលែងនៅស្រុកនឹងហើយគេរូបផ្ទះបាត់អស់ហើយទៅដើររកគេឮថាទៅនៅស្រុកអន្តកវិន្ទនគរអញ្ចឹងលោកទៅរកគេចោះរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកប្រាប់ខ្ញុំម្ដងទៀតប្រែតនោះបាត់សមោលពីនឹងទៅដើររកកូនរកពីភូមិមួយទៅភូមិមួយមិនឃើញសោះបែកគំនិតដើររកតាមវត្តមិនឃើញទៀតបែកគំនិតដើររកតាមរោងបុណ្យស្រាប់តែរយូរខែឃើញរោងបុណ្យមួយធំអញ្ចឹងស្រាប់តែឃើញកូនខ្លួនឯងកូនអញតើផ្ទះកូនអញធំណាស់កូនអញធ្វើបុណ្យមនុស្សមកច្រើនណាស់ក៏ក្រឹកក៏ក្រែងអណាស់បានកូនធ្វើបុណ្យឲ្យខ្មោចម្ដាយខ្មោចឪពុកត្រេកអរយកតែមែនតែនដល់តែទីបំផុតចប់បុណ្យទៅខ្មោចឪពុកយំដដែល អង្គុយយំតបងក្បាលជាគង់រៀបរាប់ពីការកំសត់ហើយអាមិនបានជាយំ
កូនគេដូរសាសនាបាត់ហើយកូនគេដូរលទ្ធិហើយគេដូរទស្សនៈគេដូរជំនឿហើយគេធ្វើបុណ្យនោះហើយគេធ្វើបុណ្យមែនប៉ុន្តែគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេទេគេជុលកែវគេជុលអីហ្នឹងមិនដឹងអស់ប្រមាណកតិនទេប៉ុន្តែខ្មោចឪពុកម្ដាយគ្មានបានអីមួយម៉ាត់ព្រោះគេមិនបានចូលមកឧទ្ទិសវេដាបាំងស្គរអីទេម្ល៉េះហើយខ្មោចឪពុកអត់អាដែលញោមមើលឃើញដែរលំបាកទៅវិញទៅទេទៅទាំងពោះទៅទេបាននឹកឃើញដល់អាជាតសត្រូវផ្ដាំក៏បានទៅប្រាប់អាជាតសត្រូវអាជាតត្រូវក៏ធ្វើបុណ្យឧទ្ទិសឲ្យទៅហើយបានឧទ្ទិសឲ្យទៅបានហៅប្រែតអនាថាទាំងឡាយមកទទួលបុណ្យប្រែតនេះបានរួចពីកំណើតប្រែតមកកើតជាមនុស្សទេវតាដោយសារណាថាដោយសារអ្នកដតីគេធ្វើឲ្យទេចុះកូនខ្លួនឯងយ៉ាងម៉េចដែរនឹងហើយបើសង្ឃឹមកូនពោះទៅទេមកពីអីនឹងហើយធរអាមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាខ្លួនឯងមិនស្វែងស្ដាប់ធម៌ទេសនាធ្វើបន់អស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចម៉ែឪនៅតែអត់ទទួលបានឆ្ងាញ់តែមាត់អ្នកនៅរស់អញ្ចឹងញោមប្រយ័ត្នណាញោមណាធ្វើបន់កុំឲ្យឆ្ងាញ់តែមាត់អ្នកនៅរស់អញ្ចឹងធ្វើម៉េចទី1ចូលប្រគេនផ្ទាល់ទី2ឧទ្ទិសខ្លួនឯងទី3អ្នកស្លាប់នោះទទួលអនុមោទនាបានហើយបើយើងមិនបានចូលឧទ្ទិសចូលប្រគេនផ្ទាល់ទេអាឡ័យតែជប់លៀងតែគ្នាឯងអាហ្នឹងហើយឆ្ងាញ់តែមាត់អ្នកនៅរស់នោះហើយបេះដូងប៉ុននៅប្រវែងហ្នឹងសោះប្រហែល5នាទីឬ10នាទីកុំឲ្យខានកន្លែងហ្នឹងបានលើកឡើងថាម្ដាយឪពុកខិតខំប្រឹងព្រោះកូនរហូតមកដល់ពេលនេះញាតិញោមតម្រាំយើងរស់រៀនមានជីវិតគាត់តស៊ូលំបាកណាស់ឥឡូវញោមថាអត់ជាពាក់បំណុលគេទេអាត្មាសូមសួរញោមមួយម៉ាត់ញោមមកតាំងពីកើតមកទល់ប៉ុណ្ណេះស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់ទាំងអាធ្វើឲ្យលហែកទាំងអាធ្វើឲ្យឆ្អេះសូមជួយឆ្លើយឲ្យអាត្មាកុំឲ្យហត់ពេកបើឆ្លើយត្រូវជូនពិន្ទុ2លានញោមអស់ប្រមាណកាផ្លេម្នាក់អត់ដឹងទេចុះបើញោមជាពាក់លុយគេ10000ញោមសងប្រមាណរួចសង10000រួចជាពាក់20000សង20000រួចចុះបើជាពាក់គេអត់ដឹងសងប្រមាណសងអត់ដឹងហើយសងប្រមាណរួចទៅបើមិនដឹងហើយបើអញ្ចឹងយើងជាពាក់សម្លៀកបំពាក់ម៉ែឪក្នុងបាលីហៅថាជំពាក់ជ័យវរៈបច្ច័យហើយមួយទៀតញោមចុះញោមតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់គិតជាងក៏អស់ប្រមាណកំប៉ុងហើយសូមឆ្លើយអត់ដឹងទៀតបើអត់ដឹងកាន់តែដូចអាត្មាក៏អត់ដឹងដែរបើដូច្នេះមិនដឹងអស់បាយម៉ែប្រមាណកំប៉ុងអីតម្រាំធំកាលម៉ែឲ្យលុយយើងចាំយើងគាត់អត់ទាពីយើងវិញទេប៉ុន្តែឥឡូវនេះបើឲ្យម៉ែខ្ចីតាមទាណាញោមណាម៉ែមិនដែលប្តឹងកូនពីរឿងទាដីទេប៉ុន្តែកូនហ៊ានប្តឹងម៉ែទាដីឥឡូវណាបើដូច្នេះហើយបបាក់ណាស់ជាពាក់ម៉ែឪជាពាក់បាយមួយមុខនោះសងមិនរួចផងហោះឥឡូវទី3ញោមហើយអាចជាពាក់ទី2នេះគេហៅថាយើងជាពាក់ចង្ហាន់បណ្ឌបាតម៉ែឯទី3តើញោមដេកកទេលខ្នើយភួយមុងម៉ែទាំងអាធ្វើឲ្យលហែកទាំងអាធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់ហើយសូមជួយឆ្លើយ10កាផ្លេហ៎អត់ដឹងទេបើអត់ដឹងទេដូចអាត្មាដែរអាត្មាក៏អត់ដឹងដែរហើយពីក្មេងរឹកធំណាស់បើថាឈឺបត់ដៃបត់ជើងល្មមមិនខ្ចីប្រាប់ណាដាក់អាកទេលនឹងត្មងដល់ព្រឹកឡើងគេលៀងហាលព្រាតខោអាវគេថ្មីសោះលើក3ពោលេងបន្តិចបាញ់ជ្រោយដាក់ផ្លែអញ្ចឹងអាត្មាក៏ធ្វើឲ្យប្រឡាក់ប្រឡោសកទេលខ្នើយភួយមុងម៉ែជាពាក់ម៉ែមិនដឹងប្រមាណទេក្នុងបាលីគេហៅតែជាពាក់សេនាសនៈបច្ច័យម៉ែឪឯមួយទៀតញោមនិយាយឲ្យត្រង់តាំងពីកើតមកលេបថ្នាំម៉ែអស់ប្រមាណគ្រាប់ទឹកកកអស់ប្រមាណកែវក្រែមកៃអស់ប្រមាណដុំសូមជួយឆ្លើយអត់ដឹងទៀតហើយអត់ដែលឈឺទេដឹងហ៎ដែលឈឺដែរធ្លាប់លេបថ្នាំម៉ែដែរបើអញ្ចឹងជាពាក់ម៉ែមួយទៀតគឺជាពាក់គីលានភេសជ្ជៈអញ្ចឹងយើងជាពាក់4មុខអាគ្រឿងស្លៀកពាក់ចៃវរៈអាគ្រឿងហូបចុកបណ្ឌបាតហើយអាគ្រឿងដេកនៅសេនាសនៈហើយអាគ្រឿងតាមនេះគីលានភេសជ្ជៈអញ្ចឹងអា4ហ្នឹងគេហៅអីគេហៅបច្ច័យ4យើងជាពាក់បច្ច័យ4ម៉ែឪចឹងហើយបានជាពេលគេសងគុណម៉ែឪគេត្រូវធ្វើបច្ច័យ4សងគុណម៉ែឪប្រគុណម្ចាស់ជាអ្នកដឹកនាំធ្វើបច្ច័យ4សងគុណម៉ែឪទាំងអ្នករស់ទាំងអ្នកស្លាប់ពិខុបោតបាតសម័យព្រះម៉ែឪឪពុកបងលោកកើតទៅជាប្រែតទាំងអស់រួចពីកំណើតប្រែតបានសម្បត្តិទឹកជាទេវតាដោយសារលោកតតបាតមួយអង្គហ្នឹងអ្នកដឹកនាំធ្វើបុណ្យបានទៅដល់ឪពុកដល់ម្ដាយដល់បងណាញោមណាឃើញណាវាមានគំរូអញ្ចឹងព្រះសិរីបុត្រម្ដាយពីជាតិមុនទៅកើតជាប្រែតអត់ចំណីអាហារបង្ហាញខ្លួនសមព្រះសិរីបុត្រធ្វើទៅម្ដាយនោះបានទទួលផលបុណ្យសោយសម្បត្តិទឹកជាទេវតាទៅឃើញណាអញ្ចឹងយើងជាពាក់បច្ច័យ4ម៉ែបើគាត់នៅរស់ធ្វើបច្ច័យ4សងគាត់ហើយបើគាត់ស្លាប់ទៅឧទ្ទិសបច្ច័យ4ទៅឲ្យគាត់ទៀតវាមានគំរូមកអញ្ចឹងហើយឥឡូវច្រើនពេក
រាប់មិនអស់ដល់តែ4សុំសួរតែមួយមុខគេងូតទឹកតើម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់រួចដោះកន្លែងណាខ្លះសូមឆ្លើយអត់ដឹងទេណាប៉ុន្តែអាត្មាដឹងថាម៉ែឪដោះគ្រប់កន្លែងទាំងអស់តាណាក៏គេស្គាល់គេឃើញអស់អាលីងហើយស្គាល់អស់បាត់ហើយបើអញ្ចឹងចុះបើសិនជាគាត់ងូតទឹកដោះក្អែលឲ្យយើងបាន2000ដងហើយយើងដោះក្អែលឲ្យគាត់បាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើអញ្ចឹងហើយបានជាបុណ្យចម្រើនបជនសងគុណគាត់គេត្រូវដាក់បោះស្បុកស្រោចទឹកមួយទៀតព្រោះគាត់នៅងូតទឹកឲ្យយើងរាប់មិនឈ្នះឥឡូវយើងងូតទឹកឲ្យគាត់ម្ដងនេះគេហៅថាបកាសនៈកតញ្ញូដាក់មីក្រូប្រកាសឲ្យទេវតាដឹងថាគេសងអាថ្លៃងូតទឹកនឹងមកគេសងហើយអញ្ចឹងហើយគេសុំខមាទោសគាត់អត់ទោសឲ្យយើងជូនបាយទឹកនំចំណីសុំខមាទោសគាត់អត់ទោសឲ្យយើងទៅយើងរួចកម្មពីអីខ្លះកាលពីមុនម៉ែឪស្ដីនិយាយជេរថាយើងធ្វើមុខកញ្ញើដាក់គាត់តែមិនសមទោសគាត់កាត់ឡើងមុខកញ្ញើខ្មៅកញ្ញេះដូចភ្លើងឆេះគល់តយឹងអញ្ចឹងហើយចេះតែបន្ទោសម៉ែមិនដឹងជាស្អីទេកើតកូនអាបងស្អាតបកើតឯងមកមុខអាក្រក់អានឹងឲ្យកម្មពីឯងធ្វើមុខកញ្ញើជាងគេដាក់ម៉ែឪអត់បានសមទោសសបកលេកន្លះទេហើយនៅតែកែអត់បាននៅតែកញ្ញើខុសគេអ្នកខ្លះទៀតម៉ែឪស្ដីនិយាយជេរថាសម្លក់សម្លឹងម៉ែឲ្យថ្មែកូនហើយសាលារៀនចេញតាំងពីម៉ោង5ហើយឥឡូវម៉ោង8ហើយមិនបានកូនឯងទៅចូលផ្ទះចឹងម៉ែវាភ័យខ្លាចកូនឯងគ្រោះថ្នាក់ចេះមកចុះមួយនឹងជាស្អីទេចូលផ្ទះពេលណាទេសនាពេលហ្នឹងស្អប់ខឹងហើយឡើងចង់ចូលផ្ទះសម្លក់ឲ្យថ្មែហើយអត់បានសមទោសគាត់កម្មពីអាសម្លក់ហ្នឹងជាប់មកភ្នែកសលេវកើឡើងមកសបុកគេអត់សលេវតែឯងដើរទៅកាត់មើលទៅជើងដើរទៅត្បូងមើលទៅលិចបាញ់មាត់ងាប់ទីដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងមើលមីដល់ទៅដួសស៊ីកាទៀវជាងការចូលតាមផ្លូវបោយដាក់ឲ្យអាធប់ភ្នែកមើលម៉ូតូមកឲ្យទាំងពីរប្រកែកគ្នាគេហៅខ្ញុំហ៎គេហៅខ្ញុំទៅភ្នែកមើលមកខ្ញុំហ៎ដៃបោកមកខ្ញុំឆ្លោះគ្នាពេញនោះដែរហើយមកពីអីយើងអត់តន់សុំទោសគាត់ជួនកាលប្រើម៉ែប្រើឪឲ្យមើលកូនមើលចៅឲ្យទៀតអូអានឹងមកជន់ទៀតប៉ុន្តែស្រុកនេះគ្រាន់បើអត់មានពីណាប្រើម៉ែប្រើឪទេបើនៅខាងអាត្មាយ៉ាប់តែម៉ែឪជាប់កូននៅខាងនេះអត់មានពីណាយកកូនមកផ្ញើយាយមកផ្ញើតាទេអញ្ចឹងស្រួលហើយរួចខ្លួនមានដែរតែដូចមិនជឿមានឯណាបើយាយតាមកណែនរូងគេចំណាំស្រុកដែលមានម៉ែឪគេផ្ញើកូនអត់មានយាយតាច្រើនអញ្ចឹងទេមកចូលបន់ប្រញាប់ទៅផ្ទះវិញហើយហូបបាយសិនហេហូបមិនកើតទេចៅយំឥឡូវហើយហូបបបរសិនហេមិនកើតទេច្រកមកថងមកយកទៅទៅមកអ្នកខ្លះថាហេស្ដាប់លោកទេសិនហើយទេស្អីចៅដល់12យំឥឡូវខ្ចីកង់គេមកផ្លែតទេនេះបើអញ្ចឹងដែរចូលបន់ភ្លាមលោកអើយមិនបាននៅទេតែប្រញាប់ចៅយំអញ្ចឹងចូលហើយទៅអស់លោកមកទេនៅ10នាក់5នាក់ព្រោះគេប្រញាប់មើលចៅបើដល់ឃើញក្នុងរោងនេះនៅច្រើនអញ្ចឹងបានអាត្មាថាគ្មានពីណាមើលចៅហើយអញ្ចឹងមានដែរចប់បាត់ហើយគេថាចាស់ស្រុកចិនគេឲ្យទៅអង្គុយផឹកតែចាស់ស្រុកបារាំងគេឲ្យទៅដើរលំហែឲ្យចាស់ស្រុកខ្មែរគេឲ្យមើលចៅថ្ងៃហ្នឹងវាជាប់អភិរកិច្ចមើលចៅប៉ុន្តែយើងគិតមិនរួចទេណាញោមរស់នៅក្នុងសង្គមជាមួយគ្នាវាត្រូវតែជួយមើលអញ្ចឹងហើយណាញោមពីព្រោះថាបើកូនទៅធ្វើការបានលុយបានកាក់មកសម្រាប់មើលម៉ែទៅពេទ្យទៅអីដែរហើយបើកូនទៅធ្វើការបានពីណាមើលចៅតលម៉ែជួយមើលស្រូវទុំក្រហមកញ្ញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែណាអ្នកច្រូតបើអញ្ចឹងតលម៉ែជួយអញ្ចឹងវាជួយគ្នាទៅវិញទៅមកអត់អីទេក៏ប៉ុន្តែបើសិនជាម៉ែស្ម័គ្រចិត្តជួយមើលយើងដោយស្ម័គ្រចិត្តយើងអត់ប្រើគាត់ទេគាត់ស្ម័គ្រចិត្តអានឹងយើងអត់បាបទេក៏ប៉ុន្តែបើសិនជាគាត់មិនស្ម័គ្រចិត្តទេកំពុងតែត្អូញឈឺអញចាស់វាគួរតែមកច្បាច់ដៃច្បាច់ជើងឲ្យអញកូន4 5 4 10គ្មានអាមកចិត្តអាស្រូវក៏អស់អាអង្គក៏អស់អាទឹកក្នុងពាងក៏អស់ឯងនេះវាចាស់ហើយអាយុច្រើនទៀតមានអាក្រឲ្យទៀតអត់លុយទៀតតាំងពីឈឺមកអត់ស្រួលខ្លួនដល់រហូតមិនឃើញកូនណាមកអាឲ្យកោះខ្យល់ឲ្យបន្តិចវាមិនឃើញមកសោះអាទឹកក៏អស់ទៀតអាកូនមកឲ្យកោះខ្យល់ឲ្យបន្តិចអូមកស្រាប់តែមកមិនទាន់បានប្រើកោះខ្យល់ផងដឹកមកពីម៉ែអើយផ្ញើអូនផងល្ងាចខ្ញុំមកយកវិញចប់ហើយហូត2000ជូនម៉ែអូណាស់ម៉ែអើយខ្ញុំអរគុណដែរល្ងាចខ្ញុំមកយកវិញទៅបាត់ហើយអញមិនទាន់ប្រើផងទៅបាត់ស្រាប់តែល្ងាចមកឲ្យណាទាន់ញោមក្រែមកៃមឹងមកអស់1000អាក្រែមកៃឃើញតែកូនក្មេងឲ្យទៅណាឆ្ងាយវិលអស់1000ហើយស្រាប់តែល្ងាចបន្តិចថ្ងៃបន្តិចអានេះងុំណាមកទៀតអស់1000ទៀតមកល្ងាចទៀតអាស្គរក្របណាអស់1000លើក្រោយចាញ់លុយម៉ែទៅហ្មងដល់ទៅពេលទៅ
ល្ងាចមកគេមកយកកូនគេមិនស្រួលគេឌឺទៀតហែងនេះនៅផ្ទះខ្ជិលណាស់អត់មុតទឹកទេមើលនេះមើលខ្លួនសិតតែប្រែតខ្លួនដូចប្រែតមើលខ្លួនដូចប្រែតចេះមុតទឹកទេហែងនេះម៉ែរងអូយពោះមិនថាឲ្យអាណាទេថាឲ្យអញអត់មុតទឹកឲ្យកូនគេនឹងមកអញ្ចឹងអូយក្នុងពោះទៀតហើយអញអត់បានមុតទឹកឲ្យកូនគេហើយមានកូនខ្លះនៅផ្ទះជាមួយគ្នាគេឌឺដាក់គ្នាហែងនេះអត់គិតដាំបាយទេហែងនេះនៅផ្ទះអត់ខ្ជិលណាស់អត់គិតដាំបាយទេម៉ែថាមកហើយគេថាអញអត់ដាំបាយមានតែកូនដាក់កូនប៉ុណ្ណឹងវាចេះដាំឲ្យវាគេថាអញនឹងមកពីអញមិនចេះដាំបាយដល់អញ្ចឹងជួនកាលពិបាកគាត់ថែមទៀតអញ្ចឹងសរុបដោយខ្លីមកវិញបើសិនជាគាត់មិនស្ម័គ្រចិត្តទេយើងទៅប្រើគាត់បន្ថែមមានន័យថាយើងជាពាក់មួយជាន់ទៀតហើយគ្រាន់តែរាប់តែខ្លួនយើងមិញនេះជាពាក់សងមិនទាន់រួចផងឥឡូវថែមចៅទៀតកាលពីជាពាក់ត្រឹមខ្លួនឯងត្រឹមតែរាប់តៅដល់ថែមដល់ចៅវាឡើងរាប់ថាំងបើដូច្នេះហើយតលទៅរើសពេលវេលាធ្វើបុណ្យឲ្យហើយតនគាត់នៅរស់អញ្ចឹងសុំខមាទោសគាត់ឲ្យហើយនិយាយអញ្ចឹងអាចារ្យគេហ្នឹងគេដឹកនាំសុំខមាទោសឲ្យអត់ញោមកុំអាចារ្យលឺខ្សឹបអាចារ្យនោះមានដឹកនាំសុំខមាទោសដែរអត់ញោមដឹកដែរសំដែរអូបើអាចារ្យដឹកនាំអញ្ចឹងល្អហ៎ញោមពីព្រោះធ្វើបុណ្យកតញ្ញូល្អបំផុតនៅសុំខមាទោសហ្នឹងហើយបើសិនជាអាត្មាធ្វើបុណ្យកតញ្ញូអីក៏អាត្មាចង់រកអាចារ្យចង់ដែរឧបមាថាបើអាត្មាធ្វើបុណ្យចម្រើនបច្ចុប្បន្នឲ្យម៉ែក្មេកអីណាក៏ចង់រកអាចារ្យចង់ដែរអីអត់ទេអានេះវាអត់មានទេគ្រាន់តែឧបមាទេគ្រាន់តែឧបមាអាត្មាអត់មានម៉ែក្មេកទេគ្រាន់តែឧបមាថាបើសិនជាអាត្មាធ្វើចម្រើនបច្ចុប្បន្នជូនយាយក្មេកអីចឹងណាញោមក៏ចង់បានអាចារ្យចង់ដែរព្រោះចេះដឹកនាំសុំខមាទោសហើយអាមិនបានជាសុំខមាទោសយើងតាំងពីប្រើម៉ែតាំងពីប្រើឪតាំងពីពុកវិចវចដាក់គាត់អត់បានសុំទោសគាត់ខ្លាចកើតជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំមកញោមអញ្ចឹងបើសុំខមាទោសគាត់អត់ទោសឲ្យយើងលែងមានកម្មពៀហើយដល់លែងមានកម្មពៀហើយគាត់ជូនពរទៀតឲ្យកូនរស់ស៊ីមានបានសុខសប្បាយអូយតែប៉ុណ្ណេះពរចេញពីពាក្យព្រះគឺសុខសប្បាយកូននឹងរស់ស៊ីមានបានមែនហើយណាញោមណាពាក្យម៉ែពីឪទៅជូនពរកូនរស់ស៊ីមានបានឯម៉ែឪខ្លះរំភើបពេលនឹងរំភើបខ្លាំងមែនតើរហូតដល់យំញោមទឹកភ្នែកអាត្មាដើរបនមករយៈនឹងនិយាយខ្លះយំអាចារ្យគេឲ្យជូនពរកូនតិចឲ្យកូនរស់ស៊ីមានបាននិយាយចេញតាវាម្ដងហើយទៅតាវានោះឲ្យកូនរស់ស៊ីឲ្យមានបានម៉ែឪសប្បាយបានកូនធ្វើអញ្ចឹងអាត្មានេះក្តុកក្តួលអួលដើមកតាមគេហើយមានយាយម្នាក់នោះអង្គុយយំទឹកភ្នែកប្រព្រឹត្តគេដែរអាត្មាថារួចតែមិននោះត្រូវជាបងប្អូននៃញាតិដែរអត់ទេហើយមិនបានយំវាសំណោះខ្លួនឯងកូនគេធ្វើអញ្ចឹងឲ្យកូនខ្ញុំមកកើតមកចិត្តងាប់ទៅវិញមិនដែលមានកូនណាធ្វើឲ្យទេឯងធ្វើបន់ម្ដងមកយាមហៅវាចូលប្រគិននេះវាមិនចូលមកចិត្តទេវាពិបាកណាស់ដូចអូសគល់ឈើអញ្ចឹងហើយឃើញកូនគេតែស្រាក់តែស្រាំអញ្ចឹងវាសំណោះខ្លួនបន្តិចទៀតងាប់ទៅវិញហើយមិនដែលឃើញកូនណាមកធ្វើអញ្ចឹងដូចគេម្ដងយំគេដែរអញ្ចឹងណាខ្ញុំមើលឥឡូវកូនគេថ្ងៃនេះគេដឹកនាំគ្នាធ្វើល្អហើយគេសុំខមាទោសហើយបើមានកម្មបើមានពៀម៉ែឪអត់ទោសឲ្យរួចកម្មពៀហើយណាញោមហើយចោះចំណែកញោមដតីប្រើម៉ែប្រើឪដែរនោះមិនដែររើសពេលវេលាឲ្យហើយតន់គាត់នៅរស់ញោមណាកុំពជាអត់បានទេតែពជាចាំឆ្នាំក្រោយស្រាប់តែគាត់ដួលព្រោះបានទៅយំរុនជើងម៉ែអើយអត់ទោសឲ្យកូនអត់ទោសឲ្យកូនគាត់អត់ស្ដីរកយើងទេនៅធ្វើស្ញីចឹងអាចារ្យស្ដប់កណាត់ដឹកដាក់មកឈូសភ្លើចអត់ស្ដីរកយើងទេអញ្ចឹងតន់គាត់នៅរស់ធ្វើបុណ្យឲ្យហើយដូចពេលហ្នឹងអញ្ចឹងល្អហើយអាតណឹងស្រោចទឹកសុំខមាទោសគេហៅថាជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតគាត់ឲ្យគាត់បានអាយុវែងគាត់ត្រេកអរដោយកើតម្ដងទៀតអាយុឡើងវែងនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់គាត់ខ្លាយទៅជាឧបាសកឧបាសិកាជាកូនព្រះអមនុស្សខ្មោចព្រាយណាចងពៀនឹងគាត់គេដូរចិត្តលែងចងពៀឲ្យគាត់បានអាយុវែងគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មហើយចំណែកគេធ្វើចង្ហាន់ឲ្យយាយតាពិសាប្រគេនដល់ប្រសងឆាន់ឲ្យជីវិតគេរស់គេហៅថាអនុប្រទានកិច្ចអនុប្រទានកម្មជួយគេឲ្យរស់គេជួយយើងឲ្យរស់តទៅទៀតដែរដូចជាពេលយើងឃើញគេលងទឹកឃើញគេខ្យល់កឃើញខ្យល់ចាប់យើងជួយគេឲ្យរស់ពេលយើងមានភ័យអាសន្នចេះតែមានគេជួយយើងឲ្យរស់តទៅទៀតដែរណាញោមណានេះចម្រើនបជនហើយដើរពឺស្ដានិមន្តប្រសងចម្រើនណែសូត្រអភិធម្មឲ្យម្ដាយឪពុកស្ដាប់យល់លំនាំតាមពុទ្ធព្រះអង្គសងគុណប្រមេតាព្រះអង្គទៅសម្ដែងអភិធម្មឲ្យប្រមេតាស្ដាប់នៅឋានសួគ៌ឯណោយកវិន័យទៅដាក់ក៏មិនសមយកប្រសូតទៅដាក់មិនសមព្រះអង្គសម្ដែងពឺស្ដាអភិធម្មនឹងឲ្យម៉ែស្ដាប់ឲ្យប្រមេតាស្ដាប់អញ្ចឹងកូនចៅចង់សងគុណម៉ែឪត្រូវសម្ដែងអភិធម្មឲ្យម៉ែឪស្ដាប់ដែរដល់អត់ចេះសម្ដែងបាននិមន្តប្រសងមកសូត្រឲ្យម៉ែឪស្ដាប់អញ្ចឹងម៉ែឪអើយស្ដាប់ទៅណាស្ដាប់ទៅបានបុណ្យច្រើនណាស់គ្រាន់តែឈានជើងពីផ្ទះមកមកជិះបានមួយអានន់ណាញោមណាហើយជីកង់វិលមកជុំក៏មួយអានន់ដែរអញ្ចឹងយើងដើរពឹស្ដាយកលំនាំតាមព្រះអង្គទៅប្រោប្រមេតាឯឆាទុកឲ្យអាចារ្យបញ្យល់ទៀតចោះកូនចៅមានផលកតញ្ញូធ្វើបុណ្យមកប៉ុណ្ណេះហ្នឹងគឺថាបានសុខសប្បាយហើយគ្រួសារហ្នឹងគេហៅថាកើតសុភមង្គលហើយមានកូនក៏កូនល្អប្រកបដោយកលងធម៌រកទទួលទានក៏មានបានទេវតាតាមស្រឡាញ់តាមថែអាសាជានិច្ចជានិរន្តរ៍ឯញោមប្រុសដែលគេ
ធ្វើជាមិនបច្ចុប្បន្នជួនក៏បានបច្ចុប្បន្នវែងអាយុវែងសុខភាពល្អជាមលុបដល់កូនចៅប្រគុណម្ចាស់គ្រប់ព្រះអង្គក៏បានបុណ្យកុសលនឹងទ្រទ្រង់ឲ្យបានសុខភាពល្អបច្ចុប្បន្នវែងអ្នកមកចូលចាប់មគ្គផលបានស្ដាប់ធម៌ជ្រះថ្លាក្នុងចិត្តណាដូច្នេះនឹងបានបុណ្យបានអានិសង្សតាមការប្រាថ្នារៀងខ្លួនរីឯបុព្វការីជនមេត្តាបិតាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយក៏សូមឧទ្ទិសកុសលផលបុណ្យនេះទៅផងដែរមានប្រសពរាជមានលោកគ្រូប្រសពច័ន្ទលោកគ្រូប្រសពថៃលោកគ្រូប្រសពមុំលោកគ្រូប្រសពសនលោកគ្រូប្រសពអិនលោកគ្រូប្រសពយុលោកគ្រូប្រសពកិនលោកគ្រូប្រសពដៀបលោកយាយកិនលោកយាយលោកតាតាលោកយាយកិនលោកយាយលោកតាអ៊ូនលោកយាយយីនលោកតាអិនលោកយាយអ៊ុនលោកតាគង់លោកយាយឡូតលោកតាអ៊ូលោកយាយធួនលោកតាអឹមលោកយាយភ្លៀងលោកតាអិតលោកយាយអឿលោកតាដឹមលោកយាយយីលោកតាអឹមបាទអូបកាយចាំឈ្មោះដូនតាណាញោមហើយលោកយាយអ៊ុតលោកតាញុកលោកយាយអាងលោកតាមួនលោកយាយណើលោកតាជាលោកយាយអឹមលោកយាយណែមលោកតាអនលោកយាយអ៊ីមលោកតាឈឿនលោកយាយលឹមលោកតាអនលោកយាយធឹងលោកយាយសុកលោកយាយអ៊ួនប្អូនដូនប្អូនអ៊ីអៀងប្អូនតឹងប្អូនអេនប្អូនច្រឹកសត្វតែឈ្មោះខ្មែរទាំងអស់ណាញោមណាឧបាសិកាជាអឿនឧបាសិកាអ៊ូអឿនព្រមទាំងញាតិកាសាលហិតទាំង8ទិសទាំង7សន្តានជាញាតិរបស់ម្ចាស់បុណ្យក្តីជាញាតិរបស់ភ្ញៀវកិត្តិយសនឹងក្តីសូមឧទ្ទិសទៅឲ្យបានទទួលផលបុណ្យនេះទាំងអស់គ្នាសូមទេវតាអនុមោទនាកុសលផលបុណ្យនេះផងនាំដំណឹងទៅប្រាប់ផងសូមទេវតាថែអាសាការពារប្រគុណម្ចាស់និងញោមញាតិទាំងអស់គ្នាមានពិទានគេអុចដើម្បីយកពលឺនៅពេលណាវាងឹតហើយឥឡូវវាភ្លឺតែងហើយកំពុងតែក្តៅទៀតបលុតទាំងហាលឲ្យអស់ដើម្បីឲ្យទៀនបូជាហើយបូជាធ្វើស្អីបូជាទាំងហាលវិញទៅវាមិនបានបូជាបើកំពុងក្តៅបូជាអតិជាមកវាបានបូជាអាក្តៅឡើងចឹងបានថាបូជាខ្លះតោះតំណងអាត្មាចិត្តទៅអង្គុយស្ដាយដាក់ទាំងហាលហើយមិនហ៊ានបើកខ្លាចលុតទៀនហើយប្រយោជន៍អីទៀននឹងបូជាយកអីហ្នឹងមកចឹងបានថាស្ដាយដែរយល់ណាបើយើងយល់ឆ្លាតដឹងថាបើសិនជាយើងបូជាឲ្យត្រូវបូជាឲ្យចំបានផលអានិសង្សដោយពាក្យថាបូជាកោលភតេបូជាអ្នកណាបូជាគេបូជានៅនឹងវិញដូចជាការបូជាដល់ព្រះសង្ឃចិត្តកហបតីជ្រះថ្លានឹងពុទ្ធរៀបចំអតិ500អតិដាក់នៅគ្រឿងសម្ភារៈប្រដាប់ប្រដាយកមកថ្វាយព្រះអង្គនៅគេងស្ដាប់ធម៌អស់រយៈពេល1ខែចេញដំណើរត្រឡប់ទៅវិញអតិគាត់ទាំង500នោះថ្វាយព្រះអង្គអស់ហើយអីវ៉ាន់សម្ភារៈប៉ុន្តែរៀបត្រឡប់ទៅវិញអតិទាំង500ពេញវិញដដែលអ្នកខ្លះដាក់ចេកអ្នកខ្លះដាក់ដូងអ្នកខ្លះដាក់ថ្នោតដាក់ផ្លែឈើនំនៃចេកអំពៅត្រាវដំឡូងពេញអតិទាំងអស់បើចបោចេញទៅព្រះហនុមឆ្ងល់ឡងហ៊ីអង្កលមកអតិ500ពេញទៅវិញអតិ500ពេញដដែលអ្នកស្រុកអ្នកភូមិគេស្រឡាញ់គាត់គេចេះតែដាក់ឲ្យគាត់បូជាផ្ញើខ្លះដូងខ្លះខ្នោខ្លះថ្នោតចេះតែដាក់ឲ្យគាត់ទៅពេញអតិព្រះហនុមទៅសួរប្រពន្ធបបព្រះអង្គឲ្យចម្រើនចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់1ខែដាក់អីវ៉ាន់500យតិមកថ្វាយព្រះអង្គអស់ហើយឥឡូវពេលគាត់ត្រឡប់ទៅវិញស្រាប់តែគេដាក់អីវ៉ាន់ឲ្យគាត់ពេញ500យតិវិញតែដែរព្រះអង្គហើយចិត្តកហបតីគេបូជាគាត់អញ្ចឹងទៅពេលគាត់មកកាន់សំណាក់ព្រះអង្គនេះទេឬមួយក៏គាត់ទៅកន្លែងដទៃគេបូជាអញ្ចឹងដែរព្រះអង្គថាមនាលណនចិត្តកហបតីនេះទៅទីណាក៏គេបូជាដែរព្រោះចិត្តកហបតីជាអ្នកធ្លាប់បូជាគេពីមុនមកគាត់ជាអ្នកមានសទ្ធានិងមានសិលកាលពីដើមគាត់ទំនុកបំរុងប្រសងបិណ្ឌបាតអត់ចង្ហាន់នៅក្នុងព្រៃហើយគេយកចង្ហាន់ទៅដាក់ប្រសងក្នុងព្រៃឃើញប្រសងបិណ្ឌបាតនៅក្នុងភូមិទៀតរៀបចំចាត់ចែងចង្ហាន់ប្រគេនប្រសងនៅក្នុងភូមិទៀតគាត់ធ្លាប់ធ្វើទានច្រើនមកហើយដូច្នេះគាត់ជាមនុស្សមានសទ្ធានិងមានសិលទៅទីកន្លែងណាក៏គេគោរពគេបូជាគាត់ដែរមិនចាំបាច់ទៅមកទីនេះទេបានព្រះអង្គសម្ដែងថាសិទ្ធោសីលេនសម្បណ្ណោយសោភុគៈសម្បិតោយ៉ាងប្រទេសង្ឃចតិតតថេវបូជិតោអានិសង្ឃអ្នកមានសទ្ធានិងមានសិលដែលបានបូជាហើយនេះទៅទីកន្លែងណាក៏គេបូជាជានិច្ចនិរន្តរ៍មានន័យថាយើងធ្លាប់បូជាអញ្ចឹងយើងទៅនៅប្រទេសណាទៅនៅស្រុកណាទៅនៅភូមិណាខេត្តណាមានគេគោរពគេបូជាហ្នឹងនេះជាអានិសង្ឃនៃការបូជាជាដើមចំពោះពុទ្ធពធប្រសង្ឃអ្នកដែលនិយមបូជាពិសេសផ្កាពេលនោះឯងនាយមេលាកាជាអ្នកដាំម្លិះជ្រះថ្លាណាស់ដាំម្លិះយកទៅថ្វាយប្របាទពំពិសាដើរទៅឃើញប្រពុតជ្រះថ្លាបាច់ផ្កាម្លិះមួយដៃទៅលើព្រះផ្កាម្លិះនោះអត់ធ្លាក់ហើរកលឹងទៅលើព្រះដូចមេឃុំអញ្ចឹងគាត់ជ្រះថ្លាខ្វាមួយដៃទៀតព្រីទៅទៀតផ្កាម្លិះនោះឆ្វែលដូចជាប់បតរាំងសីជុំវិញព្រះអង្គអត់ជ្រុះសក់ជ្រះថ្លាព្រឺរោមព្រឺស្បែកនិយាយពីប្រពន្ធនៅនោះវិញកើតទុកប្តីអញប្តីផ្ដាស់គេឲ្យយកផ្កាទៅថ្វាយប្របាទពំពិសាឯងយកផ្កាទៅបាច់ដាក់ព្រះឯណាចាំមើលតែដឹងដល់ប្របាទពំពិសាគេនឹងកាត់កហើយបើអញ្ចឹងកុំឲ្យជាប់កម្មពីឯងលែងប្តីឲ្យហើយដើរប្រាប់គេថាខ្ញុំលែងប្តីខ្ញុំហ៎
ខ្ញុំឲ្យប្តីខ្ញុំលែងគ្នាដាច់ហ្នឹងនឹកថាបើប្តីមានទោសមានតែឯងទៅកុំឲ្យជាប់ពាក់ព័ន្ធនឹងខ្ញុំដល់ពេលរឿងនេះជ្រាបដល់ប្របាទកុំពិសាលោកអត់មានយកទោសយកពីអីលោកឲ្យលៀបឲ្យយុះឲ្យសក្ការៈថែមទៅទៀតអូអស្ចារ្យចង់បូជាចង់ព្រះចង់ដែលវត្ថុដែលគេគោរពគេបូជាគេស្រឡាញ់ដែរម្ល៉េះហើយពំពិសាកម្លាំងយុះស័កឲ្យទ្រព្យសម្បត្តិថែមទៀតប្រពន្ធខកចិត្តទៅទេខ្ញុំមើលចឹងបានថាបូជាព្រះបានផលលឿនចឹងបានគេនិយមណាអនុមោទនីนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะเมพุทธังเตโลกะกังเยยะสักะระปาระกุมภะเวกรังธัมมังกุณัญจะกุณสากรังวิสัทธกะรณายินังพุทธังสัมพุทธปูจิตังธัมมังสัทธัมมสัมพุตังวันเตสังขังนิรังกนังทรงเลิกหัตถาประนมบองกุมกุรุรมลึกนึกสสาวดอกคุณเปรดมีนบนอรหันตสัมมาสัมพุทธิบรมครูจีองค์มจักพร้อมทั้งคุณประทอติจิปีได้พระมณีศาสตราจารย์ตรงตรัสสำได้พลายเทศนาปรุตรงการณาอโศสัตบงกุมประสองติจิไวสาวกเจนดสไรโลประเนบัตยามยีเกลเอาใจขจัดบินีขจัดบัตจะสันดานนามการานุพีเวเนดาวยานุพีในเกเรยานมัสการถวายบงกุมนี้ทรงการการจุมราโปเจดอลประการณาประคุณชีองบัจจกรุประองพระอนุกุลสรกุปงตระไปพระวินัยโทพระธรรมโทพระสมุพระบาลพระเลขาพระการกะสองพระใบดาจากอธิการสองเทรานุเทระนเวพิโคสามเณรครูประองกุงนึกนองดันใดในสรกุปงตระไปจีพิเศษประคุณจีองบัจจพระจากอธิการพระครูโสชเวงสดัมประสองครูประองนึกนองวรมิโชนึ่งจุมรานการเมียนอลญาเท่าใดมันไตรภูมิคุมกรมจุมนุมจุมตุบสังกัดบาลัดสอบสันเดสอบกองชโลปุนิสินายุเทปจีกาปีลูกครูเนครูนยุสลาเนยิกาสสานุสักกวัยบันดัตอัฏฐกองบทนิสัตปัญญวรกรุบจรธนาตังอลูกยีลูกตาจารณกรรมการโดนจีนรีบรอกรอกใส่ตังอได้บ้านอันเชิญมาจงรวมบนกาปรักษามกีประมูลปัจจัยก่อสร้างศาลาอุปทานศาลามุขนองได้กระปงตะสร้างสองนั่นคืออตอนห้าวก็ไม่ห้าวบัดได้ปันเตอร์ขวาปัจจัยอะไรบุคคลมาจากดังนวมถือกาปรักเอาไปบานพลายมายิมมีจีปรักดังไปยมก่อสร้างศาลาในหอกรุบกรอนสำหรับโยมเย็นมาถือบอลเตอร์ส่วนไอ้การก่อสร้างถือบอลในหลังคือพระองค์กรอนตายเจียเนี่ยดังนอมเกปันไตจุมโฮโชตัวกอมโตรจรุงหลังคือเมียนไตโยมเย็นพุทธบริษัทต่างออกนังไฮได้จีเนี่ยช่วยอุปธรรมดอนบันไดจิปกลสาวปิตาบันเดตาวเอียนาพระภิกขุโจเตสโพวาสรีพระภิกขุสุรปัญญาบนเมียนก็ให้รวมนังลูกอาจารย์ลูกเย่ลูกตาคณะกรรมการปุตตะบริษัทต่างออกดันไปก่อสร้างในตึกการโดยแกรโดยตอกโดยเมียนจึงบุญจังแต่บะจึงมุ้ยในแต่จึงใบก็เบียมันมองได้ให้บะจึงปีก็อดมองบะจึงมุ้ยก็มันมองศาสนายืมรงเรืองบ้านโดยสาบริษัทต่างบุญปูคือปีเขาสามเณรอุบาสกอุบาสิกาโดยแกรจึงบุญได้เบิกบุญปูนี่ใบสามเมื่อกี้แต่มุ้ยโดยบะจึงแกรมุ้ยให้เตยอะไรรู้ใช่ไปเตยตั้งแต่ดาบไปดูโดยลานกองบุญดอกกองมุ้ยใบกองใบเดียบบ้าบัดโดยชนะหายตอนแต่โยมยังนั่งช่วยอุปถัมภ์กองตรลางบางถือบอลนี่ไอ้การเตยบานอันนั้นการวิธีบอลเคยแต่โยมยึดบางมาโจรวมแต่สระแต่สามแต่ขมิ้นแต่จ่าศาสลาศาลูกครูศาเนครูก็ยืนมา
đang bị ốp thong nhang càng bị thi bom đi ở cái cực kinh là không ngày tia đọc bốn cao khăn khai đi xa nằm rung cho sạ bột sạ cả ra pi bón pram rồi học sạch pram pi trời nâng ngày tim mà phải mối khai u sập hia nằm pi bón mà phải buồn ngày này ngày đọc bốn cao sải ngày cầm nát bè dương này nhung nè sải ngày cầm nát bè ngày bỏ ông từ sâu bỏ ông trạc đằng bỏ ông bền đập biên bây giờ ta căn sát na của bột tập đằng ngày ấy sát na cái đầu tay khơi ta on cầm chui chun po chun có đầu hồ hai tam tu được sắp tu bằng học bằng hai xa chun po đó là ngày cầm nát bè hai sát ở trắng lương micro khi quan watch ngò thì đã cho lúc thứ sáu là lôi quan anh đang hay bập thò luôn dương căn đã tạ sinh là bắn đã thà chân chiết khmer căn sát na của bột anh lời ní nhôm nhiệt miền sự thi trẻ là một thứ bồn ca atma ban namaskar pratana trai khang daun sum các chim ra putupo tập buôn prakaอายุทรงประกลมาจากโยมยิพุทธบริษัทเมียนจุนเมียตีเคยุเวยืนยูเชียงบรอยเปรียบซาอายุเวให้การนะก็เอาวงวีวงวันพรจะลองดอลธนาจิบายไอนั่นอยู่อายุเวให้เมียนสเตสมาร์ได้คุมกรองคลวนบ้านสัญญาจิมวยธรรมาตั้งแต่ยืนในรูทเลยตัดใดนี่คืนขึ้นยูเตียรอบสับชนำเตียยางหอยหกสับเจ็ดสับชนำต่อตัวหมกเตียก็มานาตึงนาเจ้าคดีแต่เห็นนาตึงเจ้าเกี่ยขอบสัญญาจึงมือเชื่อเปลี่ยนเมียนตึงประมาณนั่นแหละเจ้าหนึ่งวัดนี่ตึงอ๋อตึงตัวไอ้ลูกยังตัวโบจียังก็เยอะตึกเตี้ยวิ่งตลอดตึงวิ่งสปีดบอลดักมาท่องมาแน่อยู่ตึกเตี้ยจังกรมโยจึงมือตึงชื่อจิกแกจิกกุ้งตะไซตะทรงลงตะกี้บกบองกองปองอารมณ์ไกวอารมณ์เปรี้ยลงใส่ใบไงตักนมไปตักนมไปตักนมจูเลือชิมเลือคลังเลือสกอเลือหัสิกองเสียไอปลายปลาหลาใจเลยเลือไหลขวาตึงนะโยมเชียร์ซาสบายแต่จึงมือจ้าแต่จึงมือทำไมประดาไซบะไซเอ็กซีดาจึงมือซาอีโบลาโคโรนาโควิดโอมิครองอันสตราก็มาเตาโยมเย็นลอยตกเอาโยมเย็นรูปในจูบอัตมายบานยูถือบอลในบานชาวเตียดโดยสิกระไดพัฒนาวันน่ะสมเมียนปอสมบลกายานังระลือประลงพลือเปรตโดยเป็ดเรียสมัยปรุงสมาวตรึงกรองเห็นเวียเตาระเมียนแหลกสอบขาเอาสอบตั้งเพลย์กายสบายตั้งเพลย์จัดอัดเมียนตกสอบโรวิบัติจบจิมเปะสมบัติทนเทียนเมียนจานันกัตสับยุสะละใบรงเรื่องแรงการตกตูมันวะตูมันดังกระตุกกระติงยมสอบเบาคล้วนแรงการตกแรงยมแรงใหญ่แรงใส่แรงตัวตอนงอปังโฮตักในดอทลาแผลกัดแผลตราสอบต่อโดยคนขบเตียนตะชกทั้งนั้นยมนะเคยแต่สนามสังสนามยมแต่สะอาดในอัตมาเยี่ยจินาปันนาก็ได้ยมแต่นั่งแต่สะอาดให้เบธายมเป็นเวทนีมือแล้วลูกอาบในอยู่คงปอนคอจมอกเข้าจิกาคอบคอยสบายชีช่วยให้คอมปีหมดยุ่งบางหูตัดในยี่ปีมือแล้วดีเวทนีมือละมั้งยุ่งนะบุกโกนเขาก็ได้ทายมายุ่งให้จำลวงปนันมาดูจ้ายุ่งอัดหล่อที่ปนันเปอร์เซ็นต์จิตเศร้าจะยังมันแย้มจินันนะก็ทำมามือที่ได้สะอาดได้บางจังให้ส่งเอายุ่งสบสบายตั้งเพลิงกายตั้งเพลิงจัดระหกต่อตื้อไปแล้วส่งมาเมียนกำลังคลังเปรียบโดยตำไรซาคลังแต่งเยี่ยคลังแต่งตาคลังแต่งอาจารย์แต่งโดนชีแต่งนารีแต่งบรอแต่งพิวกัตยมมาจากเตียนประเทียนบอมนิมนต์ในเชิงเติงนาเมานะบานศกสวัสดิ์เพียบก็มาเป็นอุปสรรครูธนาจราจรกลับลูกเติงตามกระโดดกระปาโรยางตามตึกตามทุกกระเมาลุ่มกระเมาเล็กเติงประเทศตีเบย์เกรย์ออสเตรเลียอเมริกากระเมาแหลกยนหอพอตั้งออกส่งกับการชิมร้านเมียนดอนโยมเย็นพุทธบริษัทต่างหลายต่างพิคบส่ององสามเณรยังยีตากุมารากุมารีกวัยบัณฑิตเจ็ดไงต่างออกทั้งไงนี้อาตมาเพียบบางชูมกโยมเย็นตัวโยมเย็นคลาดตลอดแต่คืนแต่ตามตัวตลอดแต่คืนแต่ตามตัวซักตลอดคืนตามยุบพลูทูอะไรไงได้จูบตั้งรู้ระมังต
ធ្លាប់តែឃើញតាមទូរទស្សន៍ថ្ងៃនេះបានជួបគ្នាទាំងរស់ហើយណាញោមណារស់រវើខ្លះថាធ្លាប់តែជួបលើចំអាស័យថ្ងៃនេះចុះមកជួបនៅដីតែហ្មងមានយាយតាខ្លះគាត់សរសើរខ្លះគាត់ឆ្ងល់ខ្លះគាត់ចំណែកគាត់ថាហាដូចក្មេងកាលមើលតាមទូរទស្សន៍ដូចជាចាស់ដល់មកឃើញច្បាស់ដូចរៀងក្មេងខ្លះថាការលើសំឡេងដូចលោកតាដល់មកជួបភក្ត្រាដូចលោកចៅកាលមើលតាមទូរទស្សន៍ដូចរៀងខ្មៅដល់ចេញមកខាងក្រៅដូចរៀងសឮគេទៅសើថាសអនោះចង់ទៅហោះមកវឹងអីចុះមកវិញតើវាមិនចេះហោះបើចេះហោះមកវឹងចាំចុះមកវិញដូចថាដេគុណឥឡូវសច្រើនជាងមុនណាប្រគុណម្ចាស់សរសើរផ្លែថាដេគុណឥឡូវសដែរឮគេទៅសើថាសខំអស្មានតែឯងសមែនស្ដាប់មែនតែគេថាសហ្នឹងវាសជាងមុនមែនអញ្ចឹងបានប្រគុណម្ចាស់ថាយាយតាចង់ជួបតាំងពីអាត្មាខ្មៅឥឡូវអាត្មាសអស់ហើយណាញោមណាឥឡូវថ្ងៃនេះជួបឲ្យហើយដាក់សក់នឹងទៀតប្រញាប់ទៅស្កើគ្នានៅក្មេងសោះនឹងប្រញាប់មកវាមកតិចច្រើនពីក្មេងឥឡូវសុំកម្លាំងចិត្តបន្ថែមទៀតជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេប៉ុណ្ណេះទៅហើយពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយចេះតែទ្រាំឲ្យចប់មកគ្រាសិនទៅណាញោមមិនជាយូរទេតែមកសបកទៅចប់ហ่ะបើពេញចិត្តក៏ដោយពេញចិត្តក៏ដោយជ្រុលខ្លួនហើយចេះតែទ្រាំឲ្យចប់ទៅកុំអាលឡើងចោលលោកព្រោះក៏ដោយមិនព្រោះក៏ដោយធ្វើមុខធ្វើមាត់ដូចកំពុងតែព្រោះណាស់ចឹងទៅស្ដាប់មិនបានស្ដាប់មិនយល់ឡើយមិនក៏ដោយធ្វើមុខដូចយើងនឹងកំពុងតែយល់ណាស់ចឹងទៅញោមសំដែងទឹកមុខផ្សំញោមសំដែងផ្សំអាស្ដាប់មិនចូលឡើយមិនក៏ដោយធ្វើដូចយើងនឹងកំពុងតែស្ដាប់ចូលណាស់កំពុងតែយល់ណាស់ទៅលោកមានកម្លាំងចេះតែបាច់ចឹងទៅដែរហើយបើស្ដាប់បានហើយអង្គុយស្ទើរក្រាបស្ទើរកថែងសំបីធွာនោះនៅវែងក៏សង្ខេបលើកលែងលាញោមញាតដែរមួយទៀតកុំឲ្យអង្គុយធ្វើតែមុខជូអែមខ្លាចធွာជូអែមតាមហើយបើញោមស្ដាប់ធွာធ្វើមុខស្រស់ទៅគេថារស់ស៊ីធូធ្វើបនមុខស្រស់រស់ស៊ីធូកុំឲ្យធ្វើបនមុខជូរស់ស៊ីតាំងធ្វើបនមុខខាងរស់ស៊ីខាតហើយបើធ្វើបនមុខស្អាតពីឥឡូវទៅម្ដងបើញោមញាតអនុគ្រោះដល់អាត្មាហើយអង្គុយតាមស្រួលទៅចោះញោមមកឲ្យមិនចាំបាច់តបត់ជើងទេបើវាចុកបើវារួយសពុនពលាជើងទៅពិឈរជង្គង់ក៏បានពេនភ្នែនក៏បានសណ្ដោកក៏បានសមាធិក៏បានរកកៅអីរកទីបង្អែកអង្គុយអីក៏បានឲ្យតែស្ដាប់ធម៌កើតហើយសាពះនឹងល្អហើយក៏ប៉ុន្តែវាចុករួយដៃដាក់ចុកទៅកុំសាពះយូរពេកសាពះមកសន្ធុំទៅបានហើយតែខំថ្ងៃក្រោយរៀងហ្មងគេហៅទៅស្ដាប់លោកទេលែងទៅហើយអាមិនតម្រំទេចុកដៃចុកងាប់វាចុកដៃអាសាពះនឹងខានស្ដាប់លោកទេបើអញ្ចឹងមិនបាច់សាពះយូរទេសាពះតែមួយផ្លែតទៅចុកដៃដាក់ចុះទៅចាំគេបែរកាមេរ៉ាមកចំចាំសាពះទៀតបើញោមញាតយល់ព្រមហើយអាត្មានឹងសម្ដែងជូនក្នុងវេលាគ្រានេះឯងសូមប្រគេនពរសូមចម្រើនពរឥឡូវនិយាយពីបនផ្កាប្រាក់ផ្កាគឺដូចផ្កាពីដើមជាកម្មវិធីមួយគេយកផ្កាទៅថ្វាយព្រះមែនដោយសារពីសម័យពុទ្ធកាលហ្នឹងព្រះហ្នឹងគឺពេលគេថ្វាយព្រះទៅបានបុណ្យបានអានិសង្សច្រើនម្ល៉េះហើយផ្កាហ្នឹងគេយកមកថ្វាយព្រះមែនតែនគ្រឿងបូជាដ៏សំខាន់មួយក្នុងពុទ្ធសាសនាគឺគេយកផ្កាទៅថ្វាយនៅក្នុងបត្រៃបិដកភាគ7 7 3 7 4យើងហៅថាគម្ពីរអបទានថេរគាថាថេរីគាថាអីនៅក្នុងហ្នឹងលោកលើកឡើងពីអានិសង្សរបស់លោកដែលបានកើតមកជាមនុស្សបានបួសក្នុងពុទ្ធសាសនាមានចំណេះចេះដឹងប៉ុណ្ណឹងលោកថាដោយសារថ្វាយផ្កាអ្នកខ្លះថាបានថ្វាយផ្កាឈូកអ្នកខ្លះថាបានថ្វាយផ្កាម្លិះអ្នកខ្លះថាបានរោយផ្កាមន្ទាបោះដូច្នេះហើយផ្កាក្នុងសម័យកាលនោះគឺថាមានតម្លៃសម្រាប់ពុទ្ធណាព្រះអង្គត្រាស់ដឹងព្រះអង្គប្រសូតព្រះអង្គប្រេនិព្វានដើមឈើពេញព្រៃចេញផ្កាទាំងអស់នៅពីលើមេឃទេវតារោយផ្កាមន្ទាបោះធ្លាក់សសព្រុះពេញលើអាកាសមកដូចសម្លៃហើរពេញមេឃធ្លាក់ឡើងព្រួងព្រាតទេវតាបានយកផ្កាមកបូជាដល់ពុទ្ធសូម្បីព្រះអង្គប្រសូតសូម្បីព្រះអង្គត្រាស់ដឹងសូម្បីព្រះអង្គប្រេនិព្វានក៏ការថ្វាយផ្កានេះពេញនិយមជាទីបំផុតក្នុងសម័យពុទ្ធកាលគេបានដឹងថាការថ្វាយផ្កាបានបុណ្យបានអានិសង្សខ្លាំងណាស់ដោយពាក្យថា
បូជាពពុទ្ធគឺពុទ្ធបូជាមហាដេជូបូជាពពុទ្ធនឹងកើតមានដេជះមានន័យថានឹងមានលៀបមាននឹងមានឋានៈមានយុស័ក្តិបានតំណែងធម្មបូជាមហាបញ្ញោបូជាពធរមែនមានបញ្ញានឹងកើតជាអ្នកប្រាជ្ញអ្នកចេះអ្នកដឹងមានបញ្ញាច្រើនសង្ឃបូជាមហាធនណាំងបូជាដល់ព្រះសង្ឃនិងសម្បូរទ្រព្យធនកើតជាអ្នកមានអញ្ចឹងបូជាពពុទ្ធកើតជាអ្នកធំបូជាពធកើតជាអ្នកប្រាជ្ញបូជាព្រះសង្ឃកើតជាអ្នកមានបូជាមាន3ធំហ្នឹងមនុស្សជ្រះថ្លាយកមកគោរពបូជាការបូជាផ្កាទេវតានិយមយកមកបូជារហូតមកដល់មនុស្សក៏យកមកបូជាប៉ុន្តែសូមបញ្ជាក់នឹកឃើញរឿងបូជាទាស់តំណងបន្តិចឆាប់ថ្មីហ្នឹងច្រើនតែមានថ្ងៃក្តៅប្រហែលថ្ងៃមុននេះក្តៅខ្លាំងណាស់ទេអត់ចង់កើទេដាក់សិទ្ធកម្មវិធីទេសនាម៉ោង3ដល់ពេលលោកទេគេខ្លាចអលុតទៀននៅមុខលោកនឹងហើយគេបលុតទាំងហាលឲ្យអស់ខ្លាចអលុតទៀនហើយក្តៅយ៉ាងនឹងហើយចង់ឲ្យទៀនឲ្យក្តៅកាន់តែខ្លាំងទៅទៀតអានឹងគេបូជាយកអីអាហ្នឹងទៀនគេបូជាយកពលឺនៅក្នុងវិន័យថាឥទានិសូរិយាលោកកាសៈអភិតាយៈបតិបកញ្ញណដ្ឋិបើពេលនេះមានពលឺសូរិយារះហើយការអុចបតិមិនបាច់ក៏បានដែរមិនបាច់ទេពីព្រោះទៀនគេអុចដើម្បីយកពលឺនៅពេលណាវាងឹតហើយឥឡូវវាពលឺតែងហើយកំពុងតែក្តៅទៀតបលុតទាំងហាលឲ្យអស់ដើម្បីអុចទៀនបូជាហើយបូជាធ្វើស្អីបូជាទាំងហាលវិញទៅវាមិនបានបូជាបើអាកំពុងក្តៅបូជាអាត្រជាក់មកវាបានបងបូជាអាក្តៅឡើងចឹងបានថាបូជាខ្លះទាស់តំណងអាត្មាចិត្តតែអង្គុយស្ដាយដាក់ទាំងហាលហើយមិនហ៊ានបើកខ្លាចអលុតទៀនមិនប្រយោជន៍អីទៀនហ្នឹងបូជាយកអីហ្នឹងចឹងបានថាស្ដាយដែរយល់ណាបើយើងយល់ឆ្លាតដឹងថាបើសិនជាយើងបូជាឲ្យត្រូវបូជាឲ្យចំបានផលអានិសង្ឃដោយពាក្យថាបូជាកោលភតេបូជាអ្នកណាបូជាគេបូជានៅនឹងវិញដូចជាការបូជាដល់ព្រះសង្ឃចិត្តកហបតីជ្រះថ្លានឹងពុទ្ធរៀបចំអទេស500អទេសដាក់នៅគ្រឿងសម្ភារៈប្រដាប់ប្រដាយកមកថ្វាយព្រះអង្គនៅគេងស្ដាប់ធម៌អស់រយៈពេល1ខែចេញដំណើរត្រឡប់ទៅវិញអទេសគាត់ទាំង500នោះថ្វាយព្រះអង្គអស់ហើយអីវ៉ាន់សម្ភារៈប៉ុន្តែរៀបត្រឡប់ទៅវិញអទេសទាំង500ពេញវិញដដែលអ្នកខ្លះដាក់ចេកអ្នកខ្លះដាក់ដូងអ្នកខ្លះដាក់ត្នោតដាក់ផ្លែឈើនំដេកចេកអំពៅត្រាវដំឡូងពេញអទេសទាំងអស់បើកចោបចេញទៅព្រះអានន្ទឆ្ងល់ល្មងហីអង្កលមកអទេស500ពេញទៅវិញអទេស500ពេញដដែលអ្នកស្រុកអ្នកភូមិគេស្រឡាញ់គាត់គេចេះតែដាក់ឲ្យគាត់បូជាផ្ញើខ្លះដូងខ្លះខ្នោខ្លះត្នោតចេះតែដាក់ឲ្យគាត់ទៅពេញអទេសព្រះអានន្ទទៅសួរប្រពន្ធបបពេតព្រះអង្គឲ្យចម្រើនចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់1ខែដាក់អីវ៉ាន់500អទេសមកថ្វាយព្រះអង្គអស់ហើយឥឡូវពេលគាត់ត្រឡប់ទៅវិញស្រាប់តែគេដាក់អីវ៉ាន់ឲ្យគាត់ពេញ500អទេសវិញតែដែរព្រះអង្គហើយចិត្តកហបតីគេបូជាគាត់អញ្ចឹងទៅពេលគាត់មកកាន់សំណាក់ព្រះអង្គនេះទេឬមួយក៏គាត់ទៅកន្លែងដទៃគេបូជាអញ្ចឹងដែរព្រះអង្គថាមនាលណោចិត្តកហបតីនេះទៅទីណាក៏គេបូជាដែរព្រោះចិត្តកហបតីជាអ្នកធ្លាប់បូជាគេពីមុនមកគាត់ជាអ្នកមានសទ្ធានិងមានសិលកាលពីដើមគាត់ទំនុកបំរុងប្រសងបានអត់ចង្ហាន់នៅក្នុងព្រៃឲ្យគេយកចង្ហាន់ទៅដាក់ប្រសងក្នុងព្រៃឃើញប្រសងបាននៅក្នុងភូមិទៀតរៀបចំចាត់ចែងចង្ហាន់ប្រគេនប្រសងនៅក្នុងភូមិទៀតគាត់ធ្លាប់ធ្វើទានច្រើនមកហើយដូច្នេះគាត់ជាមនុស្សមានសទ្ធានិងមានសិលទៅទីកន្លែងណាក៏គេគោរពគេបូជាគាត់ដែរមិនចាំបាច់ទៅមកទីនេះទេបានព្រះអង្គសម្ដែងថាសិទ្ធោសីលេនសម្បណ្ណោយសោភគៈសម្មាពិតោយ៉ាងប្រទេសង្ឃចតិតថតថេវបូជិតោអានិសង្ឃអ្នកមានសទ្ធានិងមានសិលដែលបានបូជាហើយនេះទៅទីកន្លែងណាក៏គេបូជាជានិច្ចជានិរន្តរ៍មានន័យថាយើងធ្លាប់បូជាអញ្ចឹងយើងទៅនៅប្រទេសណាទៅនៅស្រុកណាទៅនៅភូមិណាខេត្តណាមានគេគោរពគេបូជាហ្នឹងនេះជាអានិសង្ឃនៃការបូជាជាដើមចំពោះពុទ្ធពធព្រះសង្ឃអ្នកដែលនិយមបូជាពិសេសផ្កាពេលនោះឯងនាយមេលាកាជាអ្នកដាំម្លិះជ្រះថ្លាណាស់ដាំម្លិះយកទៅថ្វាយប្របាទពំពិសាដើរទៅឃើញពុទ្ធជ្រះថ្លាបាចផ្កាម្លិះមួយដៃទៅលើព្រះផ្កាម្លិះនោះអត់ធ្លាក់ហើរកម្លាំងទៅលើព្រះដូចមេឃុំអញ្ចឹងគាត់ជ្រះថ្លាខ្វាមួយដៃទៀតព្រីទៅទៀតផ្កាម្លិះនោះឆ្វែលដូចជាប់ពាន់រាំងសីជុំវិញព្រះអង្គអត់ជ្រុះសោះជ្រះថ្លាព្រឺរោមព្រឺស្បែកនិយាយពីប្រពន្ធនៅនោះវិញកើតទុក
ប្តីអញប្តីប្រដាគេឲ្យយកផ្កាទៅថ្វាយប្របាទពំពិសាឯងយកផ្កាទៅបាចដាក់ព្រះឯណាចាំមើលតែដឹងដល់ប្របាទពំពិសាគេនឹងកាត់កហើយបើអញ្ចឹងកុំឲ្យជាប់កម្មពីអញលែងប្តីឲ្យហើយដើរប្រាប់គេថាខ្ញុំលែងប្តីខ្ញុំហើយខ្ញុំឲ្យប្តីខ្ញុំលែងគ្នាដាច់ហើយនឹកថាបើប្តីមានទោសមានតែឯងទៅកុំឲ្យជាប់ពាក់ព័ន្ធនឹងខ្ញុំដល់ពេលរឿងនេះជ្រាបដល់ប្របាទពំពិសាលោកអត់មានយកទោសយកពៃអីលោកឲ្យលៀងឲ្យយូរឲ្យសក្ការៈថែមទៅទៀតអូអស្ចារ្យចង់បូជាចង់ព្រះចង់ដែលវត្ថុដែលគេគោរពគេបូជាគេស្រឡាញ់ដែរម្ល៉េះហើយពំពិសាកម្លាំងយុះស័កឲ្យទ្រព្យសម្បត្តិថែមទៀតប្រពន្ធខកចិត្តទៅទេញោមមើលចឹងបានថាបូជាព្រះបានផលលឿនចឹងបានគេនិយមណាព្រះសិរីបុត្រព្រះមោគលានឃើញទេវធីតាមួយស្អាតណាស់សម្លៀកបំពាក់ដូចផ្កានោងពណ៌ហ្នឹងក៏សួរថានាងកាលនៅជាមនុស្សកសាងបុណ្យអីបានមកកើតមកស្អាតល្អយ៉ាងនេះនាងនោះថាបុណ្យតិចណាស់ព្រះអង្គអើយបុណ្យតិចហ្នឹងស្អីគេតិចណាស់ឃើញអានោងមួយចេញផ្កាកាត់យកទៅបូជាដល់ព្រះចេតិយព្រះសិរីដែលកឋិនដែលគេបញ្ចុះនៅក្បែរផ្ទះខ្លួនទៅមិនទាន់ដល់ផងគូការកូនជុលស្លាប់ទៅបុណ្យតែប៉ុណ្ណឹងព្រះអង្គមកកើតមកជាទេវធីតាមានរូបឆោមរោមពណ៌ល្អមានពណ៌ដូចផ្កានោងអញ្ចឹងហ្នឹងណាបានលោកថាអស្ចារ្យណាស់ការបូជាផ្កាបានផលច្រើនដោយអាត្មាបញ្ជាក់ថាបើញោមចង់ដឹងមើលក្នុងកពីអបទានបត្រៃ3ដកភាគ72 73 74ញោមមើលទៅដឹងហើយអានិសង្សថ្វាយផ្កាច្រើនណាស់គេពីដើមគេនិយមថ្វាយផ្កាគេប្រាថ្នាអ្នកខ្លះចង់ឲ្យបានប្រពន្ធកំឡោះចង់ឲ្យបានប្រពន្ធកំហុំព្រមចារីចំណែកស្រីចង់ឲ្យបានប្តីកំឡោះអ្នកខ្លះគេប្រាថ្នាអញ្ចឹងហើយក៏គេធ្វើដែរបានជោគជ័យរបស់គេដែរញោមញាតិដែលស្គាល់តាជូជួដែរញោមជួបគ្នាពីកាលនាងអមតដាបានប្តីចាស់ចំណាស់ប្រហែលតាជូជួទេមិនខាត់ទេមនុស្សយើងបានប្តីចាស់ល្អតាប្តីឲ្យចាស់ជាងប្រពន្ធល្អប៉ុន្តែកុំឲ្យចាស់ជ្រុលតាជូជួនឹងវាចាស់ជ្រុលវាចាស់លើសជាងឪពុកក្មេងទៅទៀតញោមអើយឆ្អឹងជានីកលៈដូចកងទុកខ្វែភ្នែកលៀនថ្លែដូចភ្នែកក្តាមពុកមាត់សមេមសមាមដូចឬអាស័យកគូនអូសដីដូចកចាញ់ជាចាស់សាច់ដុំធ្លាក់អាយញយោងអាយ៉ាដូចផ្លែនោងទុំកទួលពើប៉ោងគាត់នឹងមើលការអធិប្បាយហ្នឹងតាជូជួដឹងថាអាក្រក់ជាងអាត្មាឆ្ងាយព្រោះសាច់ដុំធ្លាក់ភើតផតកពេញកប៉ោងមើលតែផ្លែនោងទុំហើយភ្នែកលៀនដូចភ្នែកក្តាមទៀតហើយចាស់ចំណាស់នងឲ្យបានប្រពន្ធកំមុំស្អាតគឺនាងអមតដានាងអមតដាបានប្តីចំណាស់ប្រហែលតាជូជួមកពីអីគេថាពីមុនមកពេលគេថ្វាយផ្កានាងអមតដាមិនដែលយកផ្កាស្រស់ទៅថ្វាយទេបដិសេធគេទៀតថាថ្វាយព្រះចាំបាច់អីអាស្រស់អាស្វិតហ្នឹងបានណាអាផ្កាសពូនផ្ការួយហ្នឹងបានតែមិនបាច់យកអាស្រស់ទៅថ្វាយទេដូច្នេះពេលដែលគេបានប្តីបានប្រពន្ធមកប្រហែលគ្នាស្រស់ស្អាតដូចគ្នាដល់តែនាងបានប្តីមកចាស់ប្រហែលតាជូជួនោះមកយំមើលគេដែរអញ្ចឹងយំណាចង់បានប្តីចាស់អីធ្វើចឹងទៅណាទេបើចំណាស់ប្រហែលអាត្មាដូចមិនសូវហ៊ានថាដែរប៉ុន្តែចំណាស់ប្រហែលតាជូជួនោះយ៉ាប់ហើយពេលតាជូជួបែកពោះមិនអានបែកពោះនំបញ្ចុក5កបៅនំបុកម្សៅ7តបបាយដំណើបជលក់ស្ករអស់7គូមកន្លះមិននៅទេញោមមិនកំថាពោះញោមពោះអាត្មាក៏មិននៅដែរយ៉ាងនោះបែកផោងហ្មងដល់គាត់ស្លាប់ទៅនាងអមតដាបានប្តីក្រោយមួយទៀតរៀងក្មេងស្អាតជាងនោះគេថាចុះអានឹងកម្មពីមិនបានក្រោយមកបានប្តីស្អាតគេថានាងអមតដាជ្រះថ្លាពីក្រោយមកទៀតមកនាងនឹកឃើញថាអញមិនដែលបានផ្កានៅថ្វាយផ្កាស្រស់សោះអញថ្វាយផ្កាស្រស់ម្ដងអញ្ចឹងក៏រកផ្កាស្រស់មកថ្វាយម្ដងបានជាអត់ពីតាជូជួទៅចុងក្រោយនាងបានប្តីស្រស់វិញម្ដងណាញោមណាឥឡូវហ្នឹងផ្កាគេនិយមធ្វើថ្វាយបូជាហូហែប្រទេសខ្មែរពីដើមស្ដេចគេធ្វើខែទឹកស្ដេចខែទឹកឡើងទូកឡើងព្រះទីនាងដើរបេះផ្កាផលិតរំចំស្បងកាច់ចំកលនៃផ្កាបានមកហែយកទៅវេថ្វាយវត្តលួងណាមួយអញ្ចឹងទៅឯប្រជារាស្ត្រយើងធ្វើនៅខែប្រាំងហើយទៅជ្រោកស្រូវហើយអស់ទៅនាំគ្នាហែផ្កាបេះផ្កាឈើចប៉ាចប៉ៃមីលតីមហាហង្សតយ៉ងយឹតផ្កាមុនស្អីកលាប់រំដួលម៉ោង3ម៉ោង4ម៉ោង10ហែយកទៅវេប្រគិនប្រសំក្នុងវត្តណាមួយដែរប្រគិនថ្វាយព្រះដល់ទៅពេលចេះតែធ្វើអញ្ចឹងទៅបាត់ដបងមានរហូតដល់អាគេធ្វើពិធីនំផ្កាស្នោទៀតនោះឲ្យទៅស្នោចេញផ្កាពេញបឹងយកម្សៅមកប្រគិនលោកជាមួយខ្ទះឆារួចស្រេចនិមន្តលោកឡើងលើទូក
ទុកខ្ទះឆាគេទៅមុនទៅគេដាក់ខ្លាញ់ឆាហើយគេចាប់ផ្កាស្នោមកជលក់ខ្លាញ់ជលក់ម្សៅនឹងទៅជៀនណែជាប់តន្តងនោះសស្ព្រុះពេញតបឹងទៅហើយគេអុំគេនិមន្តលោកឡើងទុកទៅឆាន់ណាផ្កាស្នោនោះហើយគេសើចសប្បាយហើយគេបាច់ទឹកដាក់គ្នាអីដើមបេះផ្កាផលិតរំចង់បេះផលិតតគួនតទៀតជើងបកងច្រាច់អីសពបែបយ៉ាងនៅក្នុងទឹកនឹងហើយគេស្លប្រគេនលោកឆាន់ចប់ហើយគេជូនលោកមកវត្តវិញទៅសល់គ្នាគេលេងអុំទុកប៉ុណ្ណាំងគ្នាគេចំណាំគ្នាទុកទៀតម្ល៉េះហើយបាត់ដំបងគេលេងអញ្ចឹងដែរផ្កាមានការធ្វើបន់ផ្កានេះហូរហែមកតាមប្រវត្តិសាស្ត្រសម័យមួយនៅប្រទេសសេរីលង្កាអគ្គមហេសីស្ដេចមានជំងឺឈឺមើលមិនជាសោះពេទ្យណាក៏មើលមិនជាស្រាប់តែគេដឹងថាលោកនៅឯវត្តធ្លាប់កើតជំងឺហ្នឹងជំនាន់បន្ទុំបន្ថែគេថាឥឡូវទៅសួរលោកនៅឯវត្តលោកធ្លាប់កើតជំងឺហ្នឹងឥឡូវលោកជាទៅហើយមិនដឹងលោកប្រើថ្នាំអីក៏គេមកសួរអាម៉ាតមកសួរថាដេគុណម្ចាស់អង្កលកើតជំងឺចេះហ្នឹងប្រើថ្នាំអីលោកនេះទៅសួរគ្នាលោកអាវុសៅអើយជំងឺចង់គេប្រើថ្នាំអីណាលោកក៏ឆ្លើយថានេះដើមឈើនេះមួយដើមឈើនោះមួយធ្វើថ្នាំទៅជាហើយអាម៉ាតស្ដាប់ឮអញ្ចឹងក៏ត្រឡប់ទៅវិញទៅធ្វើថ្នាំថ្វាយពនាងនឹងជាមែនអគ្គមហេសីស្ដេចជាហើយក៏នឹកគុណលោកអញជាដោយសារលោកបាទឥឡូវអញគិតហេតុផ្កាមួយទៅអរគុណទៅយកទៅប្រគេនលោកប៉ុន្តែអាផ្កាមុនយកទៅតែមួយអាទិត្យពីរអាទិត្យវាចូលធុងសម្រាមអស់ហើយវាស្វិតទៅដូច្នេះនាងគិតថាអញចង់ធ្វើផ្កាបែបណាឲ្យបានយូរជាងគេហើយឲ្យបានផ្លែទៀតនាងឆ្នៃយកលុយធ្វើផ្កាប្រាក់លាយជាមួយផ្កាមែនតែនខ្លះផ្កាប្រាក់ខ្លះដាក់ស្បង់ជីពក្នុងនឹងទៀតតែងជាផ្កាយ៉ាងស្អាតហើយក៏ក្រឹកក្រែងមកដល់វត្តក៏គេទៅប្រសង់ដោយពាក្យថាកបផពោជាករោថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់ធ្វើការបូជានៅផ្កាលោកប្រឌិតមើលទៅផ្កាស្អីចេះទីមានលុយមានកាក់មានជីពនៅនឹងទៀតហើយអាចារ្យមកមើលទៅពិចារណាថាព្រះអង្គនាងនឹងឆ្លាតណាស់នាងចង់ឲ្យផ្ការបស់នាងនឹងបានយូរចង់ឲ្យផ្ការបស់នាងនឹងបានផ្លែលោកថាបើអញ្ចឹងអាចារ្យឯងយកលុយនេះទៅចាត់ចែងកសាងសាលាកសាងពុទ្ធរូបមួយអង្គកសាងសាលានៅពេលដែលគេមកប្រើប្រាស់សាលានឹងនាងនឹងបានផលបានបុណ្យរាល់ថ្ងៃនោះឲ្យបានផ្លែហើយបានយូរទៀតសាលានេះបានផលរាប់ឆ្នាំនរណាមកប្រើគេនឹងបានម្ចាស់សាលាគេនឹងបានបុណ្យរហូតហើយរូបព្រះនឹងចឹងដែរគេមកថ្វាយអង្គមម្ចាស់ព្រះនឹងបានបុណ្យរហូតគេក៏ចាត់ចែងប្រាក់នឹងយកមកកសាងសាលានិងកសាងរូបព្រះហើយនាងនឹងបានបុណ្យរហូតមែនបើសិនជាផ្កាធម្មជាតិសុទ្ធម្លេះចូលធុងសម្រាមអស់ហើយណាញោមណាប៉ុន្តែផ្កាប្រាក់ផ្កាលុយនេះមិនងាយចូលធុងសម្រាមទេគេយកទៅចាត់ចែងបើមិនចូលធុងសម្រាមចូលផ្ទះចិនណាចូលកាបូបចិនអស់ចូលអ្នកហាងអ្នកលក់អស់អ្នកលក់អីគេលក់ខ្សាច់លក់ស៊ីម៉ុងលក់បេតុងលក់ក្រោហ្នឹងហើយសិនយកមកធ្វើមកដូច្នេះហើយវាបានផ្លែត្រង់ថាបានផលពីប្រើប្រាស់ចឹងចាប់ពីមានរឿងហ្នឹងមកមនុស្សចាប់ដៃគំនិតឆ្លាតបើអញ្ចឹងបដូរឲ្យអាផ្កាហ្នឹងទៅជាផ្កាហិរញ្ញវត្ថុទៅជាផ្កាប្រាក់ទៅយើងបានយកមកកសាងចឹងផ្កាហ្នឹងក៏វាមានអត្ថន័យនិយមន័យថ្មីមួយទៀតផ្កាក៏មាននិយមន័យថ្មីមួយទៀតគេឲ្យឈ្មោះថាផ្កាប្រាក់ផ្កាហិរញ្ញវត្ថុនឹងឯងញោមញាតហើយចាប់ពីពេលនោះមកក៏នាំគ្នាធ្វើបន់ផ្កាប្រាក់ផ្កាលុយនឹងរហូតមកឥឡូវពាក្យថាផ្កាមាននិយមន័យផ្សេងមួយទៀតហើយមិនមែនផ្កាមាននិយមន័យថាជាធម្មជាតិដែលអាចបង្កើនឲ្យទៅជាផ្លែទៅជាអីទេឥឡូវផ្កាមានន័យផ្សេងមួយទៀតហៅថាសាមគ្គីហេតុអីបានហៅថាសាមគ្គីព្រោះអាត្មាចំណាំមើលផ្កាហ្នឹងនៅខាងអាត្មានោះគេធ្វើកន្ទេលតែគេបានកន្ទេលច្រើនគេយកហែទៅវត្តណាមួយគេដាក់ឈ្មោះប៉ុនហ្នឹងថាប៉ុនផ្កាកន្ទេលអាត្មានៅគៀនស្វាយខ្វះអស់គេហែពីភ្នំអោរ៉ាល់មកគេដាក់ចំណងជើងប៉ុនថាផ្កាអស់អាត្មានៅបាត់ដំបងមានវត្តមួយខ្វះចានឆ្នាំងគេទិញចានឆ្នាំងហែទៅវត្តហ្នឹងគេដាក់ឈ្មោះថាផ្កាចានផ្កាឆ្នាំងហើយមានវត្តខ្លះគេហែស្រូវមកប្រគេនលោកបើកសាលាបល័យគេថាផ្កាស្រូវហើយមានវត្តមួយទៀតគេធ្វើផ្កាអង្គអាត្មាយកមកគិតមើលអស់ក៏មានផ្កាអង្គក៏មានផ្កាស្រូវក៏មានផ្កាចានក៏មានផ្កាឆ្នាំងក៏មានផ្កាកន្ទេលក៏មានផ្កាអញ្ចឹងបនផ្កាអស់ផ្កាកន្ទេលផ្កាចានផ្កាឆ្នាំងវាមិនមែនជាផ្កាមែនតែនេះវាមានអត្ថន័យថាសាមគ្គីគ្នាសាមគ្គីនឹងគេប្រែថាម៉េចមិនមែនសាមគ្គីប្រែថាស៊ីងកាមទេសាមគ្គីគេប្រែថារួមគ្នាចូលរួមជាមួយគ្នាសាមគ្គីគឺរួមបែកបាក់សាមគ្គីគឺស្លាប់អង្គរវត្តធំប្រាសាទទាំង1000ជាងប្រាសាទនោះបើអត់មានកម្លាំងសាមគ្គីធ្វើមិនចេញទេ
បើអត់មានម៉ាស៊ីនស្ទូចដូចឥឡូវទេសម័យនោះនឹងម៉ាស៊ីនតែមិនទេហុយថ្មធំលើករួចបានដោយសារសាមគ្គីធ្វើដីមិនថាទេលោកឲ្យធ្វើលើកពូលភ្នំទៀតដូចជាភ្នំបខែងដូចជាភ្នំដាដូចជាភ្នំបោកអីនោះយកទៅបន្ទាប់ធ្វើពីលើភ្នំទៀតរួចអូសថ្មអាម៉េចឡើងទៅឯងឡើងទៅខ្លួនទៅទេតម្រង់ដល់លើចង់ធ្លាក់អណ្ដាតដល់ទ្រូងហើយដល់គេយកទាំងថ្មឡើងទៅទៀតថ្មរាប់តោនអានឹងសាមគ្គីហើយថ្មហ្នឹងក៏សាមគ្គីគ្នាទៀតមានធ្វើជើងតម្រធ្វើគ្រឹះធ្វើអញ្ចាំងធ្វើតសធ្វើធ្នឹមចាំអាក្រោយចាំធ្វើកពូលហើយបើថ្មទាំងអស់តដើមគ្នាធ្វើកពូលទាំងអស់គ្នាក៏វាអត់កើតដែរអញ្ចឹងបើមានខ្លះធ្វើកពូលតើខ្លះធ្វើអញ្ចាំងខ្លះធ្វើតម្រខ្លះធ្វើធ្នឹមហើយនឹងហើយបានជាមនុស្សយើងអញ្ចឹងដែរបើតដើមធ្វើតែប្រធានទាំងអស់គ្នាក៏អត់រីចម្រើនដែរតើមានអ្នកខ្លះធ្វើសមាជិកអ្នកខ្លះធ្វើអ្នកឧបត្ថម្ភក៏មកតដើមធ្វើតែកពូលធ្វើតែប្រធានទាំងអស់គ្នាយកណាអញ្ចឹងថ្មនោះបើបែកបាក់សាមគ្គីរៀងប្រាសាទអត់ឃើញដែរដោយសារមាននៅរសាសាមគ្គីបានជាប់ប្រាសាទនៅរូបរាងទល់សពថ្ងៃហើយញោមចំណាំមើលតែប្រាសាទអង្គរវត្តបែកបាក់សាមគ្គីទ្រាលរាជទីទីអស់លែងឃើញរៀងប្រាសាទវត្តយើងក៏អញ្ចឹងដែរតែបែកបាក់សាមគ្គីអស់បាត់សមោលវត្តលែងឃើញដូចតែគ្នាដែរហើយនេះផ្កាជានិមិត្តរូបនៃការសាមគ្គីគេថាអ្នកធ្វើបុណ្យអានតែមានលុយមិនខ្ចីប្រាប់គេមិនឲ្យគេចូលច្រើនតែបានបុណ្យដែរប៉ុន្តែអភ័ព្វញាតិបន្តិចទ្រព្យសម្បត្តិមានមិនខ្វះទេប៉ុន្តែអភ័ព្វញាតិអត់សូវមានញាតិទេស្រួលក្រទាំងកូនទៀតដោយប្របាទបាយាសេជាស្ដេចផងកាលពីទេវបុត្ររត់តែបរិវារគេមួយគ្មានទេវបុត្រដទៃគ្រាន់តែទេពអប្សររាប់ពាន់ទេវធីតារាប់ពាន់បាយាសេគ្មានមួយអង្គសោះជួនកាលចឹងដែរហើយអានតែថាមានលុយមិនហៅគេចុះបើហៅគេពេកមិនបាច់ចេញលុយខ្លួនឯងទេក៏សាងប្រគុណប្រគេនលោកមួយធ្វើតែប្រូក្រាម2000ចែកបានលុយមកហើយទៀតសល់ដើរសោយខ្ញុំឆ្លាតអញ្ចឹងខ្ញុំក៏សាងប្រគុណមួយគ្មានអស់លុយខ្លួនឯងមករៀលទេខ្ញុំឆ្លាតណាឃោសនាតែគេហើយបាត់អើឆ្លាតមែនបានប៉ុនទៅបានតែគេខ្លួនឯងសបោញាតណាអនាគតទៅសបោញាតប៉ុន្តែទ្រព្យសម្បត្តិមិនសូវសបោប្រមាណទេព្រោះញាតច្រើនណាស់បើមានលុយតែទុញញាតចាំជួយចាយឲ្យខែអាស៊ីលមិនទាន់នេះឡើងពេញផ្ទះរស់កោរត់ត្រង់មិនទាន់ធំស្ពេត្រូវាយក៏ពិតអស់ហើយដល់ពេលមានរឿងមានអសន្នគេរត់ចោលឯងអស់គេចាយលុយឯងអស់រត់បាត់អស់លីងដូច្នេះហើយសបោតែញាតមិនសូវសបោលុយគេថាហ្នឹងប៉ាន់ខាងហៅគេបើអញ្ចឹងតតែហៅគេផងប្រាប់គេផងធ្វើខ្លួនយើងផងបានវាមានទាំងញាតផងមានទាំងទ្រព្យសម្បត្តិផងណាញោមណានឹងហើយបនផ្កាមានអ្នកខ្លះទៀតមានលុយច្រើនធ្វើបនឲ្យបដកាយអាចារ្យនិយាយតិចក៏មិនបានលោកនិយាយតិចក៏មិនបានខុសឆ្គងអីគេប្រាប់អីបាននេះខឹងលោកនេះអញមកអត់កាប់ដងទទួលអញសោះអញទៅវត្តនោះគេទទួលរាក់ទាក់កាប់ដងទទួលអញលោកនេះឆ្មើងអាចារ្យនោះឆ្មើងខឹងជួនកាលគេនិយាយណែនាំប្រាប់អីតិចខ្ញុំដឹងហើយខ្ញុំដើរធ្វើបនចែកទេមិនបាច់ចាំណែនាំខ្ញុំចេះបនហើយដល់ទៅពេលបនធ្វើបណ្ឌកាចកញ៉េកញើមុខអាក្រក់ដល់តែស្លាប់មកកើតជាមនុស្សមានទ្រព្យសម្បត្តិប៉ុន្តែមុខអត់សូវស្អាតទេខ្ញុំរៀងក៏អត់សូវល្អដែរជួនកាលមកក្រែអង្គុយតែម្នាក់ឯងលើទៅវែងពេកលើទៅធំពេកលើទៅទឿពេកប៉ុន្តែមានទ្រព្យសម្បត្តិប៉ុន្តែមុខមើលយល់ខ្ញុំមើលយូរខ្លាចមកពីអីថាអាហ្នឹងឯងធ្វើបន់ធ្វើប៉ុន្តែគេប៉ះពាល់បន្តិចបន្តួចអីគ្មានមេត្តាទេដឹងតែខឹងដឹងតែកញ៉េកញើអញ្ចឹងណាខ្ញុំណាប៉ុន្តែអ្នកខ្លះគ្នា slow ដែលខ្ញុំញ៉ែស្រស់មានសិលមនុស្សហ្នឹងបានទ្រព្យសម្បត្តិឲ្យស្អាតទៀតហើយបើលោកតែមានបន់ចេះចោះមកក្នុងវត្តជួយបោសសម្អាតជួយរើសម្រាមជួយអីទៀតអូម៉ែអាស្អាតតែជាតិក្រោយស្អាតបាច់គេមិនបាច់ចាំជាតិក្រោយទេតាំងពីពេលនេះទៅតែមកស្អាតតែមកកើតស្រែកកើតល្មោះល្មមមិនទាន់បានទិញឆ្នាំលេបផងជាបាត់ទៅហើយដោយអានិសង្សបោសសម្អាតវត្តណាខ្ញុំណាឮអញ្ចឹងតែតាមបន់និយាយអស់មិនដឹងទេញោមញាតិពុទ្ធបរិស័ទដោយការធ្វើផ្កានេះមានសេចក្តីជ្រះថ្លារួមគ្នាអញ្ចឹងទៅបានលោកថាយើងដើម្បីថែរក្សាសាសនាយើងឲ្យបានថិតថេរគង់វង្សតទៅទាល់តែថែរក្សារបស់6យ៉ាងញោមចង់ឲ្យសាសនាយើងស្ថិតនៅលើទឹកដីយើងបានវែងឆ្ងាយញោមថែរក្សារបស់6យ៉ាងវប្បធម៌រលត់ជាតិរលាយវប្បធម៌ពន្ធរាយជាតិថ្កានអញ្ចឹងយើងចង់ឲ្យជាតិយើងរស់នៅតតែយើងថែរបស់6យ៉ាងហោះ6យ៉ាងនោះចាំស្ដាប់មើលចំណាំទុកទៅនិស្សិតទៅតើ6យ៉ាងនោះអីខ្លះទី1ពុទ្ធសាសនដ្ឋានត្រូវមានទីកន្លែងសម្រាប់សាសនាបានដល់មានដីវត្តមានដីទីតាំងសម្រាប់សាសនាបើគ្មានដីគ្មានទីតាំងទេអត់ពីយើងទៅបាត់បង់សាសនាអស់ហើយឥណ្ឌាសពថ្ងៃដែលគេទៅតាមពិតជនជាតិកាន់ពុទ្ធសាសនាស្លាប់អស់ហើយនៅតែពួកព្រាហ្មណ៍ទេអ្នកនៅកាន់ពុទ្ធសាសនាតិចណាស់ចុះមិនគេចេះទៅនាំគ្នាទៅដោយសារពុទ្ធសាសនដ្ឋានមានទីកន្លែងព្រះប្រសូតព្រះបរិនិព្វានព្រះត្រាស់ដឹងអីចឹងទៅបានគេទៅណាដោយសារមានពុទ្ធសាសនដ្ឋានហ្នឹងឯងអញ្ចឹងយើងត្រូវគិតគូរមានដីវត្តមួយ
ទី2ពុទ្ធសាសនាវត្ថុមានវត្ថុនៅក្នុងវត្តកុំឲ្យមានតែដីមានកុដិមានសាលាព្រះវិហារបច្ចេកដីមានរូបព្រះមានបបតិមាមានកពីបត្រៃបៃដកអីចឹងទៅរបស់ទាំងអស់នេះជាតំណាងតតាំងថាវត្តកលែងឃើញតែលបងឃើញតែខ្លោងទ្វារស្គាល់ថាវត្តដូច្នេះត្រូវថែរក្សាពុទ្ធសាសនាវត្ថុឥឡូវថែរក្សាឲ្យធ្វើសាលាមិនទាន់ហើយផងដូច្នេះយើងរួមគ្នាដើម្បីកសាងពុទ្ធសាសនាវត្ថុនេះមួយទៀតគឺកសាងកុដិសាលានឹងឯងទី3ពុទ្ធសាសនិកជនឬពុទ្ធសាសនបុគ្គលតើតែមានបុគ្គលអ្នកជឿអ្នកកាន់អ្នកគោរពបើអត់មានអ្នកគ្រប់គ្រងទេមានតែវត្តមានតែដីទៅទេនិយាយតាមមួយខែមិនទាន់មកវត្តម្ដងផងហើយចិត្តតែខាត់លោកកុំឲ្យសឹកឃើញអាត្មាអីទីគុណកុំសឹកកុំសឹកពោះអាយុកុំសឹកតែមិនបើនិយាយ2ខែមិនទាន់ចូលវត្តម្ដងផងអត់អីឆាន់មិនសឹកទៅរត់ម៉ូតូដុតមិនសឹកទៅធ្វើសំណងហើយបើចឹងចិត្តតែខាត់លោកកុំឲ្យសឹកក៏ខ្លួនឯងដែរមកវត្តផងមកឲ្យលោកអាខ្វក់ពេកកព្រាចឹងហើយតើតែមានមនុស្សបើមានតែដីសាសនាអត់រីចម្រើនទេនឹងទីប្រមាណហើយទេទី3ទី1ពុទ្ធសាសនាឋានទី2ពុទ្ធសាសនាវត្ថុទី3ពុទ្ធសាសនិកជនទី4ពុទ្ធសាសនាបដិបត្តិបើមានមនុស្សហើយតើមានអ្នកបដិបត្តិមានអ្នកបួសមានអាចារ្យមានយាយមានតាមានអ្នករក្សាសិល5ចាំសិល8ចឹងតើមានអ្នកគោរពហើយអ្នកបដិបត្តិតាមទៀតថ្វាយខ្លួនជាបាសកបាសិកាឯទី5គេហៅថាពុទ្ធសាសនាធម៌នាំគ្នាខំរៀនធម៌អាឡើងវិញបើមានតែវត្តកសាងតែវត្តកសាងតែវិហារធំសម្រាប់ឲ្យតែព្រៀបដេកពេញវត្តអត់មានមនុស្សចេះធម៌សាសនាក៏នឹងបាត់អញ្ចឹងតលរៀនធម៌ស្ដាប់ធម៌ឡើងវិញអ្នកឃើញក្មេងៗស្ដាប់ធម៌អញ្ចឹងយកទៅមើលប្រទេសសេរីលង្កាសិស្សសាលាទាំងអស់គឺសិស្សតែចេះធម៌ថ្ងៃសៅរ៍ថ្ងៃអាទិត្យសិស្សសាលាមករៀននៅវត្តក្នុងថ្ងៃពហុឬថ្ងៃសុក្រលោកគ្រូតែងមកអាទិត្យនាំមួយថ្ងៃនាំសិស្សទៅតំបន់ណាមានចេតិយមានប្រាសាទពយល់ពីប្រវត្តិប្រាសាទប្រវត្តិចេតិយហ្នឹងឲ្យសិស្សដឹងប្រាសាទចេតិយពោជនីយវត្ថុពោជនីយដ្ឋានផ្សេងនៅប្រទេសសេរីលង្កាកូនសិស្សសេរីលង្កាដឹងទាំងអស់ស្គាល់ទាំងអស់ធម៌អាចេះទាំងអស់អាត្មាធ្លាប់លើគេថាទៅសាក់មើលបានដឹងយើងសូត្រឃើញក្មេងយើងសូត្រមួយម៉ាត់ពីរដាក់វាសូត្រប្រើមកយើងព្រៀមគ្រប់តែគ្នាសម្បីអ្នកថតរូបសម្បីអ្នកលក់នំអីក៏ចេះដែរហើយសូត្រតែចេះពីណាមកគេថាគ្រូបរៀនតាំងពីនៅក្នុងសាលាមួយសាលាគេដាក់លោក2អង្គទៅ3អង្គគ្រប់សាលាទាំងអស់ឲ្យតែសាលារៀនគឺក្នុងបុគ្គលិកសិក្សាមានលោក2អង្គ3អង្គនៅក្នុងហ្នឹងហើយប្រសងធ្វើការក្នុងក្រសួងអប់រំដែរថ្ងៃសិលអត់មានសង្គ្រាមអត់មានចម្បាំងទេប៉ូលីសនិងទាហានទាំងអស់ត្រូវសមាទានសិលដឹកលោកពីវត្តយកទៅដាក់ប្រទាយដាក់ប៉ុស្តិ៍ដើម្បីសមាទានសិលទាំងអស់គ្នាថ្ងៃណាអត់មានការងារធ្វើអត់មានចម្បាំងរាំងជលមិនឲ្យប៉ូលីសទាហានអង្គុយចាំទៅយកប្រាក់ខែទេដើរបោះផ្លូវដើរសមាធិផ្លូវអាតនាកហេងកហូងលើកដីលុកតនាចក្រស៊ូជួលអីដើរធ្វើកុំនៅអង្គុយចាំទៅយកប្រាក់ខែដូច្នេះគេរៀបចំកម្មវិធីឲ្យសិស្សនឹងចេះដឹងតាំងពីតូចទៅអញ្ចឹងបានឃើញសិស្សសាលាស្ដាប់ធម៌នេះជាការប្រពៃណាស់ពុទ្ធសាសនាធម៌អត់ពីយើងទៅបើកូនយើងមិនចេះទេគេលោកយើងទៅកើតប្រែតអត់មានកូនណាធ្វើបន់ឲ្យទេណាញោមណាអញ្ចឹងពង្រៀនកូននេះឲ្យអ្នកនាងវិសាខាជីតាពង្រៀនតែនៅពីតូចមកជាមួយតាមកបន់មកទៀនតាពង្រៀនចៅឃើញសាមណៈធំជាងគេនោះចៅឯងទៅថ្វាយគុំគោរពចៅឯងទៅរាប់អានជាមួយទៅចៅឯងទៅសែបគប់ជាមួយចៅឯងនឹងខ្លាយទៅជាអ្នកល្បីជាងគេនៅក្នុងលោកនេះហើយល្អជាងគេទៀតវិសាខាធ្វើតាមតាទៅសែបគប់ជាមួយព្រះតែហ្មងយកមកឲ្យខ្លាយទៅជាពុទ្ធសាសនូបត្ថម្ភខ្លាយទៅជាពុទ្ធបឋមមានទូនីតិដោយព្រះមេត្តាព្រះអង្គចឹងសម្រាប់សោតាតាំងពីអាយុ7ឆ្នាំម្លេះញោមមើលចេះធ្វើបន់តាំងពីទូទៅតែហ្មងអាហ្នឹងហើយទីបំផុតនាងវិសាខាល្បីល្បាញទល់សពថ្ងៃអង្គណាទេក៏និយាយដើមដែរជាទៀតញោមទៅជួបហើយវិសាខានៅមានដរតីអាណាថាបណ្ឌកសិទ្ធិនៅដោះសិទ្ធព្រះសិអាមេត្រីនៅដោះសិទ្ធអត់ទាន់បានមួយខែទេនៅក្នុងនៅចាំញោមហើយតែញោមទៅពីនេះទៅជួបទៅជំរាបសួរលោកយាយវិសាខាណោះលោកនៅស្រុកខ្មែរនិយាយដើមយាយឯងរាល់ថ្ងៃថាលោកណាលោកវត្តបទុមលោកនៅវត្តបទុមនោះនិយាយតែដើមយាយឯងទេទៅរីកាប្រាប់ចឹងយាយស្ដាប់ធម៌ពីព្រះមកចេះដឹងអីខ្លះក៏រៀនខ្ញុំផងខ្ញុំសូមរាប់អានជាញាតិជាមួយយាយនោះទៅនៅក្នុងសាខានៅចាំនោះល្បីល្បាញជាបញ្ញពិតកល្យាណនៃជាមហាសិទ្ធិនីសែបគប់ពុទ្ធសាសនាចេះធម៌អាតាំងពីតូចម្លេះណាញោមណាចឹងបានថានេះពុទ្ធសាសនាធម៌ឯទី6ពុទ្ធសាសនាបដិបត្តិពុទ្ធសាសនាពិធីទី6ពុទ្ធសាសនាពិធីត្រូវថែរក្សាពិធីសាសនាទាំងអស់ឡើងវិញពិធីសាសនានោះស្អីខ្លះ
ចូលឆ្នាំជុំបិណ្ឌចេញភាសាចូលភាសាបុណ្យផ្កាបុណ្យកឋិនកោជុកបុះនាគបូជាវិសាខបូជាត្រូវតែយើងនាំគ្នាថែរក្សាដោយអាត្មាប្រាប់ខាងដើមហើយថ្ងៃវិសាខបូជាគេឈប់គេសម្រាប់ការងារគេឲ្យយើងមកធ្វើបុណ្យឯងអត់បានមកហើយឆ្ងល់ទៀតអញឆ្ងល់ឯវត្តហ្នឹងគេធ្វើស្អីគេសូត្រអាឡេហ្នឹងសាសនាឯងប្រពៃណីឯងវប្បធម៌ឯងថាអញ្ចឹងចប់លុបអត្តសញ្ញាណបានចោលឲ្យឆាប់កុំឲ្យដាក់ថាជនជាតិខ្មែរកាន់សាសនាពុទ្ធអីបើគ្មានដឹងអីចង់នោះចឹងហើយយើងត្រូវថែរក្សាប្រពៃណីរបស់យើងកុំឲ្យបាត់ឥឡូវនេះវិសាខបូជាមិនមែនជាបុណ្យសម្រាប់តែយើងមួយទេណាញោមណាគ្រប់ប្រទេសលើពិភពលោកដាក់ចូលជាសកលហើយប្រទេសណាក៏គេបុណ្យវិសាខបូជាដែរដូច្នេះហើយទាំងអស់ហ្នឹងហើយពិធីសាសនាឆ្លៀតពេលនាំគ្នាមកធ្វើមកនេះហើយឥឡូវនេះយើងកសាងសាលាលោកថាកសាងទីឧបស័យបានបុណ្យទាំងយប់ទាំងថ្ងៃប្រអិនចូលទូលសួរពពុទ្ធថាគេសង្ឃទីវាចរិតតោចសទាបញ្ញបវរតិធម្មថាសិលសម្បណ្ណោគេជានិសកគិមីណូបបិទ្ធព្រះអង្គដោយចម្រើនបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាពពុទ្ធក៏សម្ដែងឆ្លើយប្រាប់ថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះរាមរូបាវណ្ណរូបាយាជានិសេតការកបបញ្ចឧតបានញ្ញយេតតន្តិឧបាសយ៉ាងទេសង្ឃទីវាចរិតតោចសទាបញ្ញបវរតិធម្មថាសិលសម្បណ្ណោគេជានិសកគិមីណូដាក់បានទេអត់ដាក់thêmបាទម៉ាំងនូនឹងថាម៉េចផងលោកថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះអារាមរូបានណាបោសមានរៀបចំទីឈឹបសួនច្បារដើមឈើផ្កាតូចតាំងពីច្បាចបៃមេលតីមហាហងយងយុទ្ធផ្កាកលាប់ការរំដួលការម៉ោង3ម៉ោង4នូនស្រីឬក៏មករៀបចំទីដីសួនច្បារឲ្យគេស្អាតចូលមកគេជ្រះថ្លាទេវតាជ្រះថ្លាយើងក៏ជ្រះថ្លាកើតបុណ្យកុសលរាល់ថ្ងៃអ្នកនឹងបានបុណ្យទាំងយប់ទាំងថ្ងៃអ្នកដាំផ្កាវត្តណាញោមណាដាំផ្កាវត្តស្រោចទឹកផ្កាវត្តវអ្នករូបាអ្នកថែអាសាដើមឈើធំដើមឈើធំពីកពីកកពីចាំងម៉ាក់ប៉ែនក៏លេងឡានសាពីដងពីថ្នោតពីស្វាយដើមឈើទាំងឡាយដែលគេដាំទុកយើងនាំគ្នាស្រោចទឹកថែអាសាការពារអ្នកទាំងនេះបានបុណ្យទាំងយប់ទាំងថ្ងៃយេទីនេះសេតុការអ្នកណាកសាងផ្លូវកសាងថ្នោតស្ពានសាលារៀនមន្ទីរពេទ្យឬក៏ចេញថ្លៃទុកដកឲ្យគេនៅនេះបានបុណ្យទាំងយប់ទាំងថ្ងៃឧបបាណាញ្ចៈអ្នកណាកសាងគ្រឿងទឹកឲ្យគេងូតគេផឹកតាំងពីជីអាងជីស្រះជីតពាក់ជីម្ដងធ្វើបាក់សាំងធ្វើពីងធ្វើកឡោធ្វើក្អមធ្វើប៉ាន់ធ្វើពេញពិនតងឲ្យគេងូតឲ្យគេផឹកប្រើប្រាស់ទឹកយើងបានបុណ្យទាំងយប់ទាំងថ្ងៃអ្នកណាកសាងទីឧបស័យគឺទីសាលាសំណាក់ផាអាស្រ័យមានកុដិសាលាព្រះពហិរធ្នូបច្ចេកដីបានបុណ្យទាំងយប់ទាំងថ្ងៃគេមកប្រើសាលាយើងបានបុណ្យអីយូរជាងគេកសាងសេនាសនៈទានយូរជាងគេប្រគេនចង្ហាន់លោកឆាន់ដល់ពេលអស់ប្រគេនស្បង់ជាពោ5-6ឆ្នាំអស់ធ្វើសាលាប្រគេនលោកមួយនេះមិនស្រួលយើងស្លាប់បាត់សាលាយើងនៅដែររកបុណ្យឲ្យយើងរាល់ថ្ងៃយើងរវល់ធ្វើស្រែធ្វើចំការធ្វើច្បារធ្វើដំណាំជីកជោគដីដាំគ្រប់វេលាអ្នកខ្លះលក់ចេញទិញចូលប្រមូលបស៊ីរកស៊ីចំនួនជួយប្រែអត់បានរវល់អ្នកអត់បានពេលទំនេរមកធ្វើបុណ្យទេអ្នកខ្លះការងារមន្ត្រីរាជការស្ថាប័នផ្សេងក៏អត់មានពេលមកធ្វើបុណ្យនេះប៉ុន្តែយើងធ្វើសាលានេះមួយសាលានឹងរកបុណ្យឲ្យយើងរហូតឲ្យតែណាមកប្រើប្រាស់សាលាយើងបានបុណ្យរហូតណាញោមណាអញ្ចឹងយើងមើលទីទៀតយើងបានបុណ្យកាន់តែច្រើនណាស់អញ្ចឹងហើយបានជាអ្នកកសាងសាលាអ្នកកសាងទីឧបស័យនេះលោកថាបានបុណ្យយូរជាងគេវែងជាងគេនាងម្នាក់នោះញោមហើយនាងរស់ហេណីប្អូនព្រះអនុរុទ្ធក៏មុំស្អាតហើយស្អាតណាស់ស្អាតមែនតើប៉ុន្តែវាតោះតែកើតស្រែងព្រះអនុរុទ្ធកំឡោះនាំលោកកំឡោះមកលេងផ្ទះនាងនឹងអៀនលោកកំឡោះរត់ពួនបាត់លបងហៅបាត់ប្អូននឹងទៅឯណាមិនឃើញចេញមកថានាងមិនមកទេទៅពួនបាត់ហើយទៅតាមហៅប្អូននឹងឲ្យចេញមកថាមិនបានមិនចេញលោកសឹកតែកំឡោះខ្ញុំវាកើតស្រែងខ្មាស់លោកអត់ហ៊ានចេញលោកថាចង់បានបងនេះអត់ចង់បើចង់ធ្វើសាលាមួយទៅចាំអាត្មាជួយអត់មានលុយផងឥឡូវមានគ្រឿងអភរណៈលក់ខ្លះទៅចាំអាត្មាជួយលក់គ្រឿងអភរណៈទៅលោកក៏បានឃោសនាពីនេះពីនោះមកជួយកសាងបានសាលាមួយលោកប្រាប់ថាបើនាងចង់ឲ្យបានស្អាតទៅនាងទៅបោកជូតរាល់ថ្ងៃទៅនាងនឹងស្អាតហើយនាងនឹងទៅបោកជូតរាល់ថ្ងៃនឹងសាលាហ្នឹងអាស្រ័យនឹងជាអស់អាលីងប៉ុន្តែវានៅតែម្ដុំឯងចឹងបានចាស់ខ្លះគាត់ថាជំងឺស្រែកលមាស់កើតដោយរោគដាក់ថ្នាំទៅជាប៉ុន្តែបើកើតដោយកម្មពីជាលើកើតឯក្រោមដាក់សិតសេម៉ាឡូស្យងសេម៉ារូឆាន់ញាត់ទៅត្រឹកជាតែមួយផ្លែកើតទៀតអាត្មាឃើញនិយាយតាមនៅខាងស្រុកលេខខ្លះដាក់ថ្នាំបញ្ជាមកបោះវត្តដាក់ជាលន់អ្នកណាកើតលមាស់កើតស្រែកដាក់ថ្នាំបញ្ជាមកបោះវត្តទៅជាខ្ញុំណានាងនឹងជាស្រែកអស់ស្រាប់តែដល់ថ្ងៃឆ្លងសាលានៅសល់ម្ដងក៏បានកាក់អត់ព្រមជាប្រពុតយើងមកសំដែងធម៌នាងរត់ពួនបាត់ព្រះអង្គឲ្យគេហៅមកនាងមិនចេញព្រះអង្គទៅហៅខ្លួនព្រះអង្គថានាងអត់ទៅមើលអត់ចេញមកស្ដាប់ធម៌ទេនាងថាចង់ស្ដាប់ធម៌ប៉ុន្តែខ្មាស់គេកើតស្រែងនាងចង់ដឹងដែរស្រែងនឹងចង់ដឹងថាកើតដោយសារអីដែរចង់ពីជាតិមុនកៈមហេសីស្ដាប់នាងកើតស្រែងនឹងដោយសារដាក់ខ្ញែឲ្យគេលមាស់
ដាក់ទៅអៀបដាក់ខ្ញែគេលមោះអានឹងកើតស្រែកនឹង500ជាតិមកហើយកាលនៅជាអគ្គមហេសីស្ដេចចំណែនឃើញស្ដេចទៅស្និទ្ធស្នាលជាមួយស្រីស្នំហ្នឹងយកខ្ញែទៅដាក់ឲ្យស្រីស្នំលមោះបន្លំលៀបគេខ្លះផងដាក់កន្លែងគេដេកផងបានជានាងមានកម្មពៀកើតស្រែក500ជាតិមកហើយឥឡូវលមមប្រជុំពីហ្នឹងហើយនាងស្ដាប់ខយល់ចូលចិត្តស្ដាប់សម្រេចសោតតាមបាត់មិនដឹងជ្រុះស្រែកតាំងពីស្មានណាអស់លីងស្អាតឲ្យភ្លឹងដូចមាសទឹកដុតដល់តែគីឡូវាខ្ពស់ពេកមនុស្សយើងអត់មានគីឡូត្រូវជាមួយនាងទេគីឡូនាងត្រូវមួយប្រអិនអ្នកកសាងដូចគ្នាប្រអិនក៏កសាងសាលាដែរចឹងហើយនាងអស់អាយុពីមនុស្សនេះទៅក៏ទៅកើតក្នុងឋានសួគ៌កើតចន្លោះទេវបុត្រទាំង4ញោមមកឲ្យគ្រាន់តែទេវបុត្រឃើញនាងនឹងឆ្លុះគ្នាទៅដើមទៅហឹងពេញឋានសួគ៌ទៅដើមគ្នាយកនាងនឹងជាអគ្គមហេសីនាងនេះខ្លួនបានគេថារូបនាងនេះឯងខែងអស់ចានរំឲ្យទេវតាកើតលិចលង់សូរស័ព្ទសម្លេងលាន់អើងកងព្រោះតែចំណងនៃតណ្